វិទ្យុអេស៊ីសរ៉ៃសូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកពីរដ្ឋធានី Washington ខ្ញុំបាទសេកបណ្ឌិតសូមជម្រាបសួរអស់លោកអ្នកនាងកញ្ញាទាំងអស់ជាទីមេត្រីយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់ព្រឹកថ្ងៃសុក្រ13កើតខែចេឆ្នាំវកអត្តសកពុទ្ធសករាជ2560ដែលត្រូវនៅថ្ងៃទី17ខែមិថុនាគ្រិស្តសករាជ2016បាទជាដំបូងនេះសូមអញ្ជើញអស់លោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃលោកសំរាសីអំពាវនាវឲ្យពលរដ្ឋខ្មែរទាំងក្នុងនិងក្រៅប្រទេសត្រូវរួបរวมគ្នាជាធ្លុងមួយតស៊ូដើម្បីការផ្លាស់ប្ដូរសមាជិកសភាសហរដ្ឋអាមេរិកប្រាជ្ញាជំរុញឲ្យសហរដ្ឋអាមេរិកបង្កើតឥទ្ធិពលជាវិជ្ជមានដល់កម្ពុជាគណៈបកប្រឆាំងអស់ជំនឿនឹងការគោរពរដ្ឋធម្មនុញ្ញហើយងាកទៅសុំអន្តរាគមន៍ពីអតិទេពក្រុងអង្គរមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាចេញផ្សាយខិត្តប័ណ្ណនិងវីដេអូអប់រំស្ដីពីសេរីភាពនៃការបញ្ចេញមតិរួមនឹងព័ត៌មានមួយចំនួនទៀតបាទជាបន្តទៅទៀតនេះខ្ញុំបាទសេកបណ្ឌិតសូមជូនព័ត៌មានពិស្ដាមេដឹកនាំគណៈបក្សសង្គ្រោះជាតិលោកសំរាសីប្រាប់អ្នកគាំទ្ររបស់លោកក្នុងរដ្ឋវីជីញ៉ាសហរដ្ឋអាមេរិកអំពីការវិវត្តនៃស្ថានភាពនយោបាយបច្ចុប្បន្នដែលលោកចាត់ទុកថាកំពុងស្ថិតនៅក្នុងចំណុចដ៏សានគ្រោះថ្នាក់លោកសំរាសីអំពាវនាវឲ្យប្រជាពលរដ្ឋខ្មែរដែលស្រឡាញ់លទ្ធិប្រជាធិបតេយ្យទាំងក្នុងនិងក្រៅប្រទេសរួបរមគ្នាជាធ្លុងមួយបន្តការតស៊ូដើម្បីការផ្លាស់ប្ដូរបាទសូមស្ដាប់សេចក្តីរាយការណ៍របស់លោកតាំងសារដាថ្លែងទៅកាន់ក្រុមអ្នកគាំទ្រគណៈបក្សសង្គ្រោះជាតិប្រមាណជិត100នាក់ក្នុងកម្មវិធីទទួលទានអាហារពេលល្ងាចមួយកាលពីថ្ងៃពុធទី15ខែមិថុនាមេដឹកនាំគណៈបក្សប្រឆាំងលោកសំរងស៊ីអំពាវនាវឲ្យពលរដ្ឋខ្មែរអមេរិកាំងនៅតាមរដ្ឋនីមួយៗគាំទ្រសេចក្តីព្រៀងច្បាប់មួយស្ដីពីប្រជាធិបតេយ្យនិងសិទ្ធិមនុស្សនៅកម្ពុជាសេចក្តីព្រៀងច្បាប់នេះបានផ្ដួចផ្ដើមឡើងដោយសមាជិកសភាតំណាងរាស្ត្រអាមេរិកលោក Alan Leventhal និងលោក Steve Chabot សហប្រធានគណៈកម្មាធិការសភានៃក្រមពិនិត្យតាមដានស្ថានភាពនៅកម្ពុជាដើម្បីអនុម័តឲ្យខ្លាយជាច្បាប់សូមឆ្លៀតឱកាសហ្នឹងសូមអំពាវនាវឲ្យបងប្អូនធ្វើការទំនាក់ទំនងជាមួយតំណាងរាស្ត្រសហរដ្ឋអាមេរិកទាំង House Representatives ទាំង Senators របស់បងប្អូននៅតាមរដ្ឋនីមួយៗនៅតាមក្រុង City នីមួយៗដែលបងប្អូនរស់នៅពីព្រោះលោកបន្តរហើយនឹងលោក Steve Chabot ដាក់ព្រួយផ្ដាំញាក់ចេញពី House ទៅគាត់ថាឥឡូវមានអ្នកគ្រប់គ្រងរមមសំរុំហើយប៉ុន្តែបើចង់ឲ្យញាក់នឹងខ្លាំងឲ្យមានឥទ្ធិពលឲ្យគេចាប់អារម្មណ៍កាន់តែខ្លាំងឡើងថែមទៀតសូមឲ្យតំណាងរាស្ត្រនៅសហរដ្ឋអាមេរិកគឺចូលរួមឲ្យបានច្រើនជាងនេះហើយចូលរួមដោយមានការយល់ដឹងសេចក្តីព្រៀងច្បាប់ស្តីពីប្រជាធិបតេយ្យនិងសិទ្ធិមនុស្សនៅកម្ពុជាលេខ HRES 728គឺដើម្បីថ្កោលទោសគ្រប់ទម្រង់នៃការប្រាអំពើហិង្សាខាងផ្នែកនយោបាយទាមទារឲ្យរដ្ឋាភិបាលកម្ពុជាគោរពសេរីភាពខាងសារព័ត៌មានសិទ្ធិក្នុងការជួបប្រជុំនិងការបញ្ចេញមតិជាដើមអ្នកចូលរួមស្ដាប់លោកសំរងស៊ីដែលកំពុងរស់នៅនិរទេសរួមនេះបានលើកឡើងអំពីកង្វល់នានាពាក់ព័ន្ធនឹងស្ថានភាពនយោបាយនៅកម្ពុជាដែលពួកគេចាត់ទុកថាស្ថិតក្នុងស្ថានភាពគ្រោះថ្នាក់ដ៏ផុយស្រួយលោកប៊ូសកនមានប្រសាសន៍ថាលោកចង់ឃើញអ្នកនយោបាយចេះដោះស្រាយនយោបាយដោយសន្តិវិធីដើម្បីការរីកចម្រើននៃប្រទេសជាតិគំនិតសំខាន់មានចង់បានប្រជាជនខ្មែរអស់ចិត្តនិយាយគ្នាទៅគ្នាស្ថាបគ្នាបានខ្មែរនិយាយភាសាខ្មែរយើងមានឈាមជ័រតែខ្មែរតែមួយចង់បានផងចំណាយពេលវេលាដើម្បីមកទីនេះបាទសហគមន៍អន្តរជាតិបានវាយតម្លៃស្ថានភាពនយោបាយនៅកម្ពុជាបច្ចុប្បន្នថាកំពុងស្ថិតក្នុងចំណុចមួយដែលងាយធ្លាក់ទៅក្នុងគ្រោះមហន្តរាយអង្គការការពារសិទ្ធិមនុស្សលីកាដូកន្លងមកបានរកឃើញថាយ៉ាងហោចណាស់មានអ្នកទោសមនសិការចំនួន29នាក់កំពុងស្ថិតក្នុងការឃុំឃាំងរបស់រដ្ឋាភិបាលទីក្រុងភ្នំពេញហើយក្រុមមន្ត្រីបកប្រឆាំងកំពុងស្ថិតក្នុងការភ័យខ្លាចពីការធ្វើទុកបុកម្នេញសភាសហភាពអឺរ៉ុបកាលពីពេលថ្មីៗនេះបានគម្រាមបង្កក់ជំនួយដល់កម្ពុជាប្រសិនបើរដ្ឋាភិបាលលោកហ៊ុនសែនមិនព្រមធ្វើឲ្យស្ថានភាពនយោបាយវិលមករកសភាពដើមនោះទោះជាយ៉ាងណាក៏ដោយលោកហ៊ុនសែនប្រកាសថាលោកមិនខ្វល់ពីការគម្រាមរបស់សហគមន៍អន្តរជាតិណាមួយនោះទេលោកអះអាងថាអ្នកដែលស្លាប់គឺក្រុមអង្គការសង្គមស៊ីវិលដែលទទួលជំនួយពីបរទេសឯនោះទេកាលពីឆ្នាំណានោះខ្ញុំគម្រាមថាមិនក៏មិនកាត់បើប្រកាសថាកាត់ហើយកាត់ទៅ
ปนเดกอดบังกัดตีเนื้อดงอบบนเกยคือองกากระรอดทับวันเนื้อนาฬิกาเอากองกากระรอดทับวันสี่แปะใครองกากระรอดทับวันเนื้อหนึ่งงอบบนเกยพวกเกยไม่ประมาทรอดทับวันพิงกันกี่ปลอยองกากระรอดทับวันแล้วดงอบงอบอันในเนื้อกระพุ้งเบียนกลางเยื่อรอบรอยรับสี่แปะใครรอบรอยสี่แปะใครดาวฟอนแล้วต้องงอบต้องนักกมกมเรียมเลยเลยปนใต้ลูกซำแรงสีประมีนถาประสันบาลูกหุ่นแสนเหมือนควอลปิกะดะสัมปิดระบบบอร์เตเมียนในถาลูกหุ่นแสนก็เหมือนควอลปิศกตุกระบบปูรอดขมายโดยขณีอันจังได้ก็เหมือนควอลปิพวกก็มันตะตัวร้องในกบักคาดมันตะตัวร้องในกาเกียบสกัดกาเทือบาบรุษในยางวิจเนียตัวเจอประเทศกีดอเตียกีในเยยางไม่ก็มันยกจัดตุกได้ก็มันคลอปีเรื่องจงนุ้ยปีศาจปฏิบัติการในใส่เด็กเกย์ในปีนิจกรรมในวินิยมเอาไว้ในจีฆาเงี้ยในมีนอธิปุลหรือจีบเทียบจีบรอดให้เรื่องอนาคตในยุคจนคือยืนเคยแต่คลอยืนเหมือนคลอยืนเหมือนคลอปีจีบเทียบจีบรอดยืนเหมือนคลอปีอนาคตโดนจ่ายยืนยุคจนจำนวนก็เลยในไทยยืนอัดตัวกาของลูกซ้อมแรงซีจำรุ่งเอาสถานการณ์นโยบายในกัมพูชีวุ่นมารกเพียบดามวิ้งให้เตรียมตีเอาเมียนการกรุบอภัยไอเกสสพีระบบกรมดำนางเรียบปะประชังนึ่งดอเลยเนี่ยต้นนโยบายขยมตังสารดาวัชุอาซิซารัยปิรัตเทนีวอชิงตันสมาชิกสพีสหรัฐอเมริกาเมื่อปีกันยาปะซาเทนารอดประจำรอดแคลิฟอร์เนียลูกอาลันโลเวนทอลปรัชญาทานหนึ่งปรังแปรงดำใบจำรวนเอากัมพูชีอาจฟื้นสมาหารณกรรมปิงลิงขนมสหกุมอันตราชีตลูกอาลันโลเวนทอร์ดาเมียนวอเตเมียนขนมปัตตกรรมรบกมาอเมริกันในมุกอากีรัสเพียในรถทนีวอชิงตันกาปิดหายศพติดดับขายมิถุนาบานสะเซในขนมตมปัวสังกุมเฟซบุ๊กระบลูกทาขนมธนาเจตนาดักนอมันเนี่ยกระแดกการมติกาสเพียในกรมเนี่ยปีนัดตามดานสถานการณ์ในกัมพูชีลูกนังเทนีธาสหรัฐอเมริกนังบรรทออเพื่อไว้ไว้แต่งอ้อลำใบบังการอ่อยเมียนอัติปูวิจิมิ้นสำหรับกัมพูชีลูกบรรทออธาขนมชาชีวิตนโยบายระบอบลูกลูกบานปรังแปรงลำใบเทนีกาปีนังเลือกดำกลางสถิมนุษย์สำหรับประชีพรอดกรุบกรุบลูกอลันวิลเลนทอร์กำปองเถื่อสกัดสายฉบับมวยสไลปีลัทธิประชีพทัพไตนังสถิมนุษย์ในกัมพูชีสกัดเปลี่ยนฉบับนี้เมียนซาสำคัญหน้าในขนงกาตะกาตุกรุบตมรุงในกาปราอมปือหังซาภายในคานโยบายดะตนกรรมกัมพูชีอมปิการมลบสถิมนุษย์ได้กำปองการเมลังนังเตรียมตีอารถาพิบาลกัมพูชีกรุบสไลเพียบคางซาปอร์เมียนสุดในขนมกาจูประจุมกาทัวปาตกรรมกาเฮียนเยริกุลรัฐาพิบาลนังความโตกากายตำรงกาบอชนาวดาวเสรีนังยุติท้อในชนามปีปอนดับรำปีนังชนามปีปอนดับรำใบดอยเมียนกาโจรวมสังเกตกาปีสหกุมออนตราชีตลูกอัลลันโลเวนทอลบานลึกตะเจ็ดอายประเชียบรถขมายอเมริกันแตงอ้อจมรอยเอาดำนางรีประจำรถอัลบอบปูเก้ความโตสกัดไอเปลืองฉบับนี้ดับใบอัลบานคลายตุเกียฉบับเปิดประกาศมนตรีคณะปะประชังนั่งเรียบจำพิธีตามบาทศาสนาในข่ายเสียมเรียบดับใบวงสูงเอากำลังนโยบายถอยเจาะหาสมอเมียนกาดอยเลยหยาตัวนโยบายนั่งชกอเมียนกาทั่วตุกบกหนึ่งมกเลือคณะปะประชังบนต่อเตียดสอบเปียคลีนี้ได้ดำนางเรียกคณะปะสังกูจิตอาอังธาเมตตาแปดสับในรถอัตโนมัติได้ในเยี่ยมปีอภัยไอกระสับเพียรบอกดำนางเรียในตาเชี่ยจมลดดอยจมรงจมระนั่งควายกับลดคลีนได้ลอยบาดลูกมอมันในรถริกาป้อนเมียนี่มนตรีคณะปะประชังอ่างถามูลให้ดันวอมคณะปะกราวรัฐบิบาลเรียบจำพิธีนกไข่ซิมเรียบตามแบบศาสนาบิมดองนกไทยที่ดับประมวลไข่มิถุนาคมกเตียนนี่โดยเมื่อเคยทาการดอสไลตามยุทธการประปอนรถมวยจำนวนหะเมียนพอลวิจิมีนดอกเตยตุ้ยกาทลายโดยเนรบอลโลกซอนชัยดำนางเรียกคณะปะประชังเพื่อลางขนงที่สนักกากันดาคณะปะจังเรลือนกไทยที่ดับประมวลไข่มิถุนาลูกบรรทออธรรมดาเป็นในต่อหายการบอสไลฉบับเรื่องอภัยไอ้กษัตริย์เพียคือบานดาบัญชราขณีดาวได้ลูกสนชัยจอดประกันท่าสถาบันรัฐชีวิตสำคัญสำคัญมูลจำนวนรวมเมียนตุลาการหนึ่งกรมประชาธรรมนุนเจดามบานบัดบองตำรวจจัดหนึ่งกู้จมหอขนงการเทนีแนวอับเชียกระดับเพียบระบอกครวน
លោកបន្តថាដោយគ្មានជំរឿហេតុនេះទើបគណៈបព្វប្រឆាំងនឹងរៀបចំពិធីដ៏ធំមួយនៅអង្គរវត្តតាមបែបសាសនាក្នុងន័យជាសារនយោបាយបើទោះជាដឹងថាមជ្ឈបាយនេះមានផលតិចតួចយ៉ាងណាក្តីមិនមែនតែគណៈបព្វប្រឆាំងជាតិពលរដ្ឋពីទូទៅហាក់ដូចបាត់បង់ជំនឿទៅលើការកាត់សេចក្តីរបស់តុលាការដូចនេះនៃការក្រុមប្រឹក្សាធម្មនុញ្ញក៏ជាស្ថាប័នមួយដែលមិនស្ទាត់បានបំពេញលក្ខណៈជាស្ថាប័នឯករាជ្យដោយធ្វើការកាត់សេចក្តីយោងទៅលើមូលដ្ឋានច្បាប់នៅឡើយយើងមានជំនឿចាស់មាត្រា80នៃរដ្ឋធម្មនុញ្ញកំណត់ថាតំណាងរាស្ត្ររូបណាក៏ដោយมันអាចត្រូវបានចាប់ខ្លួនចោទប្រកាន់ខាត់ខ្លួននិងឃុំខ្លួនបានឡើយលើកលែងតែអ្នកតំណាងរាស្ត្រនោះប្រព្រឹត្តបទល្មើសជាក់ស្ដែងវិទ្យុអេស៊ីសេរីពុំអាចតាកតងសុំការបំភ្លឺពីមន្ត្រីនាំពាក្យក្រមប្រសាធម្មនុញ្ញបានទេនៅថ្ងៃទី16ខែមិថុនាជំនាញរឿងការចរចានយោបាយវិញលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រាប់កថាក្នុងស្រុកថាលោកនឹងមិនចាប់អារម្មណ៍អ្វីដែលទាន់ដឹកគឺលោកសំរងស៊ីនិយាយឡើយឆ្លើយតបបញ្ហានៃលោកសុនឆៃមន្ត្រីជាន់ខ្ពស់គណៈបកប្រឆាំងអង្គថាធ្វើបើស្ថានភាពនយោបាយដែលដល់ដំណាក់កាលនេះទៅហើយក៏ដល់ចុះក៏គណៈបកសង្គ្រោះជាតិនៅតែមានសង្ឃឹមថាជំនួបអាចនឹងកើតឡើងបានជាងនេះទៀតគណៈបកប្រឆាំងនឹងព្យាយាមសម្របសម្រួលនឹងរកគ្រប់មធ្យោបាយធ្វើយ៉ាងណាដោះស្រាយវិបត្តិនេះរហូតមកដល់ពេលនេះគណៈបក្សសង្គ្រោះជាតិនៅបន្តទទួលស្នាមេដាយពីពលរដ្ឋនៅឡើយដើម្បីដាក់ថ្វាយព្រះមហាក្សត្រក៏ប៉ុន្តែមន្ត្រីគណៈបក្សនេះអាងថាគម្រោងហែស្នាមមេដាយនេះគឺពុំមានទេលោកសុនឆៃបញ្ជាក់ថាការនៅត្រឹងនេះគឺដោយសារតែនៅរងចាំការឆ្លើយតបពីព្រះបរមរាជវាំងចំពោះសំណើសុំចូលគាល់ព្រះមហាក្សត្រនិងទូលថ្វាយស្នាមមេដាយដោយផ្ទាល់វិញមាត្រា8នៃរដ្ឋធម្មនុញ្ញចែងថាព្រះមហាក្សត្រទ្រង់ជានិមិត្តរូបនៃឯកភាពជាតិនិងនិរន្តរភាពជាតិអស់ពេលជាចរណណត្តិណាស់មកហើយនៅពេលប្រទេសមានវិបត្តិនយោបាយព្រះមហាក្សត្រគឺជាតួអង្គដ៏សំខាន់ក្នុងការផ្សះផ្សាជម្លោះជំវិញបញ្ហានៃលោកសុនឆៃមានមន្ទិលសង្ស័យថាប្រការដែលព្រះមហាក្សត្រព្រះអង្គមានភាពស្ងប់ស្ងាត់នៅពេលនេះប្រហែលជាព្រះអង្គមានឧបសគ្គអ្វីមួយឬអាចថាព្រះអង្គពិបាកប្រទេសលោកបន្តថាអតីតព្រះមហាក្សត្រមុនព្រះអង្គក៏ធ្លាប់រងសម្ពាធផ្លូវនយោបាយដែរដែលជាហេតុធ្វើឲ្យព្រះអង្គពុំមានសិទ្ធិអ្វីក្នុងការចាត់ចែងចំពោះព្រះរាជកិច្ចរបស់ព្រះអង្គដោយផ្ទាល់នៅពេលនោះយើងមិនដឹងថាតើព្រះអង្គមានការលំបាកអ្វីខ្លះដូច្នេះបានរៀបចំជួបផ្ទាល់ដើម្បីជួបផ្ទាល់លោកដើម្បីកុំឲ្យមានការចោទប្រកាន់ដោយអយុត្តិធម៌ណាមួយចំពោះព្រះមហាក្សត្រយើងដូច្នេះបានការជួបផ្ទាល់នេះគឺជាឱកាសមួយដែរដើម្បីយើងបានទទួលព័ត៌មានផ្ទាល់អំពីអ្វីដែលជាការលំបាករបស់ព្រះអង្គព្រោះយើងគាត់ធ្លាប់បានបញ្គំព្រះមហាសាស្ត្រនៅកូណាហើប្រឡងទៅលោកគ្រប់អូនស្អាតលោកគ្រប់អូនស្អាតអំសាតពីរឿងបញ្ហាអន្តរប្រសាអង្គការក្រមដែលតងលោកមលានណាតអីក្នុងការឲ្យអន្តរប្រសាអង្គការក្រមនោះអាចពេញគុណទីក្នុងការពិធីអាចរីកពីមូលការជាដើមតែកត្តាបញ្ហានេះជាញឹកញាប់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនតែងប្រតិកម្មនឹងរិះគន់ខ្សែស្រឡាយរាជវង្សមួយចំនួនដែលលូកដៃនឹងចូលប្រឡូកក្នុងវិស័យនយោបាយទោះជាបែបណាក្នុងអំឡុងខែតុលាឆ្នាំ2015លោកហ៊ុនសែនធ្លាប់ប្រមានដូររបបរាជានិយមទៅជារបបសាធារណរដ្ឋម្ដងរួចមកហើយកាលនោះលោកហ៊ុនសែនខឹងសម្បារនឹងព្រះមហាក្សត្រព្រះបាទសម្ដេចព្រះនរោត្តមសីហនុដែលទ្រង់មិនយល់ព្រមឡាយប្រហោះលេខាលើសន្ធិសញ្ញាបំពេញបន្ថែមព្រំដែនកម្ពុជាវៀតណាមអ្នកវិភាគនយោបាយយល់ឃើញថាការបន្តបោះស្រាយច្បាប់ពីមួយទៅមួយខុសទិសដៅគ្នាបែបនេះបញ្ជាក់ថាខ្លឹមសារនៃច្បាប់កាន់តែមានភាពទន់ជ្រាយមិនតែប៉ុណ្ណោះការអនុវត្តច្បាប់ដែលមានភាពស្រពិចស្រពិលដូច្នេះនឹងធ្វើឲ្យប្រទេសជួបនូវវិបត្តិនិងគ្រោះថ្នាក់បំផុតលោកកែមលែងចាត់ទុកថានេះជាប្រផ្នូលមិនល្អឡើយដែលច្បាប់ខ្លាយជាចំណាប់ខ្មាំងរបស់អ្នកនយោបាយទៅហើយនោះម្យ៉ាងវិញទៀតនៅពេលច្បាប់ខ្លាយជាឧបករណ៍របស់អ្នកនយោបាយនឹងរុញស្ថានភាពឲ្យខ្លាយទៅជាវិបត្តិសង្គមវិបត្តិសង្គមកើតឡើងអ្នកដែលរងគ្រោះគឺពលរដ្ឋជាម្ចាស់ឆ្នោតតែម្ដងខ្ញុំម៉ាម៉ានីរដ្ឋវិទ្យុអេស៊ីសេរីភ្នំពេញបាទលោកអ្នកស្ដាប់ជាទីមេត្រីមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាហៅកាត់ថា CCHR កាលពីថ្ងៃទី16ខែមិថុនាចេញផ្សាយខិត្តប័ណ្ណនិងវីដេអូអប់រំចំនួន2ស្ដីពីសេរីភាពនៃការបញ្ចេញមតិមជ្ឈមណ្ឌលនេះបញ្ជាក់ថាការផលិតវីដេអូនិងខិត្តប័ណ្ណនេះធ្វើឡើងនៅក្នុងគោលបំណងលើកកម្ពស់សេរីភាពលើប្រព័ន្ធអ៊ីនធឺណិតតាមរយៈការអប់រំប្រជាពលរដ្ឋអំពីសិទ្ធិមនុស្សក្នុងផ្នែកបច្ចេកវិទ្យាវីដេអូអប់រំនិងខិត្តប័ណ្ណនេះគឺជាលទ្ធផលនៃការស្ទង់មតិលើអ៊ីនធឺណិតនិងការពិភាក្សាជាក្រុមស្ដីពីសិទ្ធិលើប្រព័ន្ធអ៊ីនធឺណិតសាធារណជនអាចចូលទៅមើលខិត្តប័ណ្ណនិងវីដេអូអប់រំនេះនៅលើបណ្ដាញ YouTube និងនៅលើគេហទំព័ររបស់មជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជា www.cchrcambodia.org
ស្របពេលគ្នានេះមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាក៏បានចេញផ្សាយវីដេអូស្តីពីមតិសាធារណៈអំពីបទបញ្ញត្តិលើប្រព័ន្ធអ៊ីនធឺណិតនៅកម្ពុជាដែរបាទលោកអ្នកកញ្ញាកំពុងស្ដាប់ព័ត៌មានរបស់វិទ្យុអេស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោននៃសហរដ្ឋអាមេរិកការលួចថតកិច្ចសន្ទនាតាមទូរស័ព្ទនិងសកម្មភាពមួយចំនួនដែលអាជ្ញាធរកំពុងអនុវត្តនៅពេលនេះធ្វើឲ្យស្រមោលអតីតកាលនៃរបបខ្មែរក្រហមដែលកន្លងផុតទៅជិត40ឆ្នាំទៅហើយនោះងើបឡើងមកលោកបន្លាចប្រជាពលរដ្ឋកម្ពុជាជាថ្មីម្ដងទៀតបាទសូមលោកនាងរងចាំស្ដាប់បទវិភាគរបស់លោកជុនច័ន្ទមុតនៅក្រៅការផ្សាយព័ត៌មានប្រចាំថ្ងៃនៅពេលបន្តិចទៀតនេះក្រសួងមហាផ្ទៃអះអាងថាការបង្កើតនិងអនុវត្តច្បាប់ស្ដីពីសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលគឺគ្មានបំណងគំរាមកំហែងនិងដាក់ទណ្ឌកម្មដល់សកម្មជនសិទ្ធិមនុស្សដោយការចោទប្រកាន់របស់អង្គការសង្គមស៊ីវិលមួយចំនួននោះទេមន្ត្រីសង្គមស៊ីវិលនៅតែចាត់ទុកថាមេត្រាមួយចំនួននៅក្នុងច្បាប់នេះមានបញ្ហាដែលទាមទារឲ្យធ្វើវិសោធនកម្មកែប្រែឡើងវិញបាទលោកថាកាសយ៉ារាយការណ៍អំពីព័ត៌មាននេះការបញ្ចេញប្រតិកម្មជាថ្មីទៀតរបស់ក្រសួងមហាផ្ទៃនេះធ្វើឡើងតាមរយៈសេចក្តីប្រកាសព័ត៌មានចុះថ្ងៃទី15ខែមិថុនាបន្ទាប់ពីមានកាសែតក្នុងស្រុកមួយចំនួនបានធ្វើបទសម្ភាសន៍ពាក់ព័ន្ធនឹងការអនុវត្តច្បាប់ស្តីពីសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលបទសម្ភាសន៍នោះបង្ហាញថាមេត្រាមួយចំនួនរំលោភលើមេត្រាជាច្រើននៃរដ្ឋធម្មនុញ្ញនិងចោទថាច្បាប់នេះងាយស្រួលឲ្យរដ្ឋាភិបាលរំលោភអំណាចតាមរយៈការប្រើប្រាស់មេត្រានានាដើម្បីគម្រាមកំហែងនិងដាក់ទណ្ឌកម្មដល់សកម្មជនដែលធ្វើការដើម្បីលទ្ធិប្រជាធិបតេយ្យនីតិរដ្ឋនិងសិទ្ធិមនុស្សនៅក្នុងប្រទេសកម្ពុជាសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងមកផ្ទៃលើកឡើងថាការចាត់ប្រកាសនេះគ្មានមូលដ្ឋានផ្នែកច្បាប់ត្រឹមត្រូវនិងមិនសមហេតុផលក្នុងចេតនាមូលបង្កាច់មកលើរដ្ឋាភិបាលទន្ទឹមគ្នានេះក្រសួងមកផ្ទៃអះអាងថារដ្ឋាភិបាលនៅតែបន្តលើកទឹកចិត្តនិងនៅតែចាត់ទុកសមាគមនិងអង្គការក្រៅរដ្ឋាភិបាលជាដៃគូមួយដ៏សំខាន់នឹងមិនអាចខ្វះបានក្នុងការរួមចំណែកកសាងប្រទេសជាតិថ្មីត្បិតរដ្ឋាភិបាលក៏ដូចជាក្រសួងមកផ្ទៃបញ្ជាក់ថាมันមានគោលបំណងនិងគោលដៅណាមួយរដ្ឋបិតសិទ្ធិសេរីភាពក្នុងការបង្កើតនិងការធ្វើសកម្មភាពរបស់សមាគមនិងអង្គការក្រៅរដ្ឋាភិបាលរួមទាំងសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិក្នុងសង្គមប្រជាធិបតេយ្យក្តីក្រុមអង្គការសង្គមស៊ីវិលជាតិនិងអន្តរជាតិមើលឃើញថាច្បាប់នេះមានភាពជំរងចម្រាស់តាំងពីមិនទាន់អនុម័តដោយមានតែសមាជិករដ្ឋសភាមកពីគណៈបកកណ្ដាលអំណាចមកម្លេះអ្នកគ្រប់គ្រងបច្ចេកទេសការិយាល័យស៊ើបអង្កេតនៃអង្គការសិទ្ធិមនុស្សលីកាដូលោកអំសំអាតលើកឡើងថាការប្រតិកម្មឬការបដិសេធចំពោះរបាយការណ៍ឬការរិះគន់របស់អ្នកវិភាគនិងសង្គមស៊ីវិលពីសំណាក់រដ្ឋាភិបាលនោះហាក់ខ្លាយទៅជាទម្លាប់ទៅហើយនៅក្នុងប្រទេសកម្ពុជាលោកអំសំអាតនៅតែមើលឃើញថាមេត្តាមួយចំនួននៃច្បាប់គ្រប់គ្រងអង្គការនិងសមាគមមិនស្របទៅនឹងរដ្ឋធម្មនុញ្ញដែលត្រូវធ្វើវិសោធនកម្មឬកែប្រែឡើងវិញគួរតែមានធ្វើវិសោធនកម្មនៅលើត្រាខ្លះណាហើយថ្មីថ្មីយើងឃើញថាមានអង្គការមួយចំនួនអង្គការដែលបាត់ចេញអ្នកសក្តិថ្លែងការចេញអីមួយចំនួនហើយខាងអ្នកនាំពាក្យទទួលយកផងក៏បានលើកឡើងថាអង្គការនឹងវាត្រូវមើលទៅលើអភិជនភាពនៃអង្គការហើយត្រូវពិនិត្យឡើងវិញអំពីអន្តរការទីអីហើយក៏មានថាវិធានការតាមដោយច្បាប់អីចឹងដែរមកនឹងវាធ្វើឲ្យប៉ះពាល់ទៅដល់សកម្មភាពឬក៏ការអនុវត្តការងាររបស់អង្គការនិស្សិតសមាគមដែរបាទមាត្រា41នៃរដ្ឋធម្មនុញ្ញនៃប្រជាជាតិកម្ពុជាបានចែងថាប្រជាពលរដ្ឋខ្មែរមានសេរីភាពខាងបញ្ចេញមតិរបស់ខ្លួនសេរីភាពខាងសារព័ត៌មានសេរីភាពខាងការបោះពុម្ពផ្សាយនិងសេរីភាពខាងការប្រជុំក៏ប៉ុន្តែក្រសួងមកផ្ទៃថាជំនណាក៏ដោយមិនអាចឆ្លៀតប្រើសិទ្ធិនេះដោយរំលោភនាំឲ្យប៉ះពាល់ដល់កិត្តិយសអ្នកដទៃដល់ទំនៀមទម្លាប់ល្អរបស់សង្គមដល់សណ្ដាប់ធ្នាប់សាធារណៈនិងដល់សន្តិសុខជាតិនោះឡើយព្រះមហាក្សត្រសម្ដេចព្រះបរមនាថនរោត្តមសីហមុនីបានឡាយព្រះហស្ថលេខាកាលពីថ្ងៃទី12ខែសីហាឆ្នាំ2015ប្រកាសឲ្យប្រើប្រាស់ច្បាប់ស្ដីពីសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលដល់ជំរងចម្រាស់នេះបន្ទាប់ពីក្រុមប្រឹក្សាធម្មនុញ្ញបានពិនិត្យនិងបានប្រកាសថាច្បាប់នេះគឺស្របនឹងរដ្ឋធម្មនុញ្ញកម្ពុជាក្រុមអង្គការសង្គមស៊ីវិលថាច្បាប់សមាគមនិងអង្គការមិនមែនរដ្ឋាភិបាលត្រូវបានតាក់តែងឡើងជាង10ឆ្នាំមកហើយនិងបានដាក់ឲ្យជជែកគ្នាកាលពីឆ្នាំ2011ការណោះច្បាប់នេះមាន11ជំពូកនិង58មាត្រាហើយបង្រួមនៅសល់9ជំពូកនិង34មាត្រាវិញក្រោយមកសេចក្តីព្រាងច្បាប់នេះហាក់ត្រូវបានកែសម្រួលឡើងវិញយ៉ាងអាចកំបាំងចន្លោះឆ្នាំ2011ដល់ឆ្នាំ2015ដោយបង្កើនដល់39មាត្រានិង9ជំពូកហើយគ្មានការពិគ្រោះយោបល់នោះទេប្រជាពលរដ្ឋមានចំនួនដីធ្លី
បានរួមកម្លាំងជាមួយក្រុមអង្គការសង្គមស៊ីវិលតវ៉ាចំទាស់នឹងសេចក្តីព្រាងច្បាប់យ៉ាងរំជើបរំជួលក្នុងទីក្រុងភ្នំពេញដើម្បីទាមទារឲ្យរដ្ឋាភិបាលទម្លាក់ចោលឬពិនិត្យពិភាក្សាកែលម្អមាត្រាខ្លះច្បាប់នេះចែងពីការបង្កើតការចុះបញ្ជីសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលក្នុងស្រុកនិងបរទេសពីធនធាននិងទ្រព្យសម្បត្តិរបស់សមាគមឬអង្គការមិនមែនរដ្ឋាភិបាលពីសិទ្ធិផលប្រយោជន៍នឹងកតាបកិច្ចរបស់សមាគមឬអង្គការមិនមែនរដ្ឋាភិបាលពីការផ្អាកសកម្មភាពការរំលាយការបញ្ចប់សុពលភាពអនុសារណៈការចាត់ចែងធនធាននិងទ្រព្យសម្បត្តិរបស់សមាគមឬអង្គការមិនមែនរដ្ឋាភិបាលព្រមទាំងអំពីវិធានការរដ្ឋបាលឬទោសបញ្ញត្តិជាដើមខ្ញុំថាកិត្តិយសវចុអាស៊ីសេរីភ្នំពេញអង្គការសង្គមស៊ីវិលនិងសកម្មជនដេតលីព្រួយបារម្ភខ្លាចអាញាធររាជធានីភ្នំពេញបដូរទីតាំងទីលានប្រជាធិបតេយ្យបច្ចុប្បន្នទៅដាក់នៅកន្លែងថ្មីដែលនៅឆ្ងាយពីទីប្រជុំជននិងបង្កការលំបាកដល់ការបញ្ចេញមតិរបស់ប្រជាពលរដ្ឋសារព័ត៌មានក្នុងស្រុកចុះផ្សាយកាលពីថ្ងៃទី15ខែមិថុនាថាអាញាធររាជធានីភ្នំពេញមានគម្រោងបដូរទីតាំងទីលានប្រជាធិបតេយ្យទៅដាក់នៅកន្លែងថ្មីក្នុងពេលឆាប់ៗប៉ុន្តែមិនទាន់បានបញ្ជាក់ពីទីកន្លែងថ្មីនោះនៅកន្លែងណានោះទេបាទលោកហុំចម្រើនរាយការណ៍ព័ត៌មាននេះអង្គការសង្គមស៊ីវិលនិងសកម្មជនដីធ្លីស្នើឲ្យអាញាធរពិចារណាឲ្យបានត្រឹមត្រូវឡើងវិញចំពោះគម្រោងបដូរទីលានប្រជាធិបតេយ្យពីសំណាក់អាញាធររាជធានីភ្នំពេញនេះមន្ត្រីបច្ចេកទេសជាន់ខ្ពស់អង្គការលីកដូលោកអំសំអាតមានប្រសាសន៍នៅរសៀលថ្ងៃទី16មិថុនាថាទីលានប្រជាធិបតេយ្យបច្ចុប្បន្នជាទីកន្លែងសមរម្យសម្រាប់ប្រជាពលរដ្ឋក្នុងការបញ្ចេញមតិតាមបែបលទ្ធិប្រជាធិបតេយ្យពីព្រោះនៅទីប្រជុំជនក្នុងរាជធានីភ្នំពេញលោកបន្ថែមថាអាជ្ញាធររាជធានីភ្នំពេញគួរសិក្សាឲ្យបានច្បាស់លាស់ប្រសិនជាចាំបាច់ត្រូវបដូរទីតាំងទីលានប្រជាធិបតេយ្យទៅដាក់ទីកន្លែងថ្មីខ្ញុំកិត្តិយសព្រះថាទីលានជាតបតៃក៏ចង់បញ្ចេញជួបជុំហើយចង់បញ្ចេញនឹងឲ្យជាប្រដ្ឋបានលឺហើយបើសិនជាយើងយកទៅដាក់តំបន់ដែលស្ងាត់គ្មានណាគ្មានណាដឹងពីណាលឺអានឹងក៏វាអត់ត្រឹមត្រូវដែរវាឆ្ងាយវាគ្មានណាដឹងពីណាលឺទេអញ្ចឹងសុខគេក៏ដូចគ្នាដែរយើងឃើញគេដាក់គេដាក់នៅកណ្ដាលក្រុងដូចគ្នាប៉ុន្តែគេរៀបចំកន្លែងមួយដែលស្អាតបាតស្អាតស្ពាត់ហើយវាងាយស្រួលនៅក្នុងស្ថាប័នដីទៀតតែគាត់ទៅទទួលញ៉ាំពេលដែលគាត់ចង់ដាក់ញ៉ាំដាក់អីណាបាទកាសែតកោះសន្តិភាពចុះផ្សាយកាលពីថ្ងៃទី15មិថុនាឲ្យដឹងថាអភិបាលរាជធានីភ្នំពេញលោកប៉ាសុចិត្តវង្សបានទទួលសំណូមពរពីប្រជាពលរដ្ឋរស់នៅតំបន់ទីលានប្រជាធិបតេយ្យសូមឲ្យបដូរទីលានប្រជាធិបតេយ្យទៅដាក់នៅទីតាំងថ្មីកាសែតបានសរសេរទៀតថាមូលហេតុដែលប្រជាពលរដ្ឋសូមបដូរទីតាំងថ្មីដោយសារនៅពេលប្រជាពលរដ្ឋបញ្ចេញមតិម្ដងមានការហូរកញ្ជ្រៀវនិងបង្កភាពរញ៉េរញ៉ៃនៅតំបន់នោះប៉ុន្តែលោកអមសំអាតក៏សម្គាល់ថាការបញ្ចេញមតិរបស់ប្រជាពលរដ្ឋនៅទីលានប្រជាធិបតេយ្យបច្ចុប្បន្នពុំបានបង្កការរំខានដល់ការរស់នៅរបស់អ្នកស្រុកឡើយទាក់ទងនឹងបញ្ហានេះដែរតំណាងសកម្មជនដីធ្លីបង្កក់អ្នកស្រីទេវនីថ្លែងថាអ្នកស្រីមិនគាំទ្រនឹងគម្រោងបដូរទីតាំងទីលានប្រជាធិបតេយ្យពីសំណាក់អាជ្ញាធររាជធានីភ្នំពេញឡើយអ្នកស្រីបញ្ជាក់ថាអាជ្ញាធររាជធានីភ្នំពេញប្រហែលជាខ្លាចប្រជាពលរដ្ឋបញ្ចេញមតិប៉ះពាល់ដល់សញ្ញាឆ្នោតរបស់គណៈបកកណ្ដាលអំណាចនៅឆ្នាំ2017និងឆ្នាំ2018បានជាអាជ្ញាធរមានគំនិតបដូរទីលានប្រជាធិបតេយ្យថ្មីសម្រាប់ខ្ញុំមិនសិនជាគាត់ចង់ផ្លាស់ប្ដូរថាមិនចង់និយាយថារដ្ឋាភិបាលត្រូវតែបាច់ឆាត់ត្រូវតែមានទីមួយនេះគឺត្រូវតែដូរតែម្ដងមិនអាចមានជំរឿនផ្សេងបើសិនជាដូរសម្រាប់ប្រជាប្រដ្ឋខ្ញុំគិតថាគួរតែដូរទៅកន្លែងនៅឆ្នាំទីក្រុងនឹងសម្បត្តិប៉ុន្តែកន្លែងណាដែលជាកន្លែងដែលហៅថាវាមានការប្រជុំជនប្រជាប្រដ្ឋច្រើនអាចមើលឃើញនៅពេលប្រជាប្រដ្ឋយើងអ្នករងគ្រោះអីផ្សេងៗក៏ត្រូវថាធ្វើការជួបជុំគ្នាតស៊ូមតិអីនៅទីលានជាតិសាសនាក៏គាត់មើលឃើញជាសាធារណៈហើយបានទទួលទលាយទទួលបានព័ត៌មានទៅយើងទាំងអស់គ្នាអញ្ចឹងណាចាទោះជាយ៉ាងណាក៏ដោយអ្នកនាំពាក្យក្រសួងមហាផ្ទៃលោកខៀវសុភ័ក្រមានប្រសាសន៍ថាលោកមិនទាន់ទទួលដំណឹងពីការបដូរទីតាំងទីលានប្រជាធិបតេយ្យថ្មីទៅដាក់នៅតំបន់ណានៅឡើយសាលារាជធានីភ្នំពេញបានបង្កើតទីលានប្រជាធិបតេយ្យដែលមានទីតាំងនៅក្បែរវត្តភ្នំខាងកើតស្ពាននេះទីលានប្រជាធិបតេយ្យលាតសន្ធឹងលើផ្ទៃដីដែលមានទំហំទទឹង55ម៉ែត្រនិងបណ្ដោយ198ម៉ែត្រទីលាននោះត្រូវប្រកាសឲ្យប្រើប្រាស់កាលពីថ្ងៃទី4វិច្ឆិកាឆ្នាំ2010ដោយលោកកៅជុតិមាដែលកាលនោះលោកជាអភិបាលរាជធានីភ្នំពេញមាត្រាទី28នៃច្បាប់ស្ដីពីបាតកម្មដោយសន្តិវិធីដែលប្រកាសឲ្យអនុវត្តកាលពីខែធ្នូឆ្នាំ2009បានចែងថាអាជ្ញាធររាជធានីនិងខេត្តនីមួយៗត្រូវបង្កើតកន្លែងបញ្ចេញមតិជាសាធារណៈច្បាប់នេះក៏កំណត់ចំនួនអ្នកចូលរួមធ្វើបាតកម្មនៅទីលានប្រជាធិបតេយ្យនេះគឺយ៉ាងច្រើនបំផុតត្រឹម200នាក់
ខ្ញុំបាទហូមចម្រើនវិទ្យុអាស៊ីសេរីពីរាជធានីភ្នំពេញអង្គជំនុំជម្រះសាលាដំបូងនៃសាលាក្តីខ្មែរក្រហមកាលពីថ្ងៃប្រហ័សទី16មិថុនាបានបន្តស្ដាប់សក្ខីកម្មរបស់អតីតប្រធានមន្ត្រីសន្តិសុខស21ឬគុកទួលស្លែងកាំងកិច្ចអ៊ីវហៅដូចសក្ខីកម្មក្នុងសំណុំរឿង002វគ្គ2អំពីរឿងរ៉ាវសួរចម្លើយអ្នកទោសនៅគុកទួលស្លែងសាក់សិទ្ធដូចអះអាងថាយកតាមរឿងនិទានចិនបាទសូមស្ដាប់សេចក្តីរាយការណ៍របស់លោកលេងម៉ាលីសាក់សិទ្ធដូចថ្លែងនៅក្នុងសវនាការសាលាដំបូងនៅថ្ងៃទី16មិថុនាថាបច្ចេកទេសសួរចម្លើយនិងស៊ើបការពីអ្នកទោសលោកយកតាមរបៀបរបស់លោកម្ចាស់ប៉ាវក្នុងរឿងតុលាការមុខដែកនៃភាគនិទានចិនមក13ខ្ញុំអត់ដែលបានឃើញសភុស្អីទេអារម្មណ៍ដែលនៅជាប់ក្នុងខ្លួនខ្ញុំគឺបច្ចេកទេសយកការតាមដាននិងសម្រេចក្តីរបស់ម្ចាស់ប៉ាវដែលកាន់នោះគេហៅប៉ាវកុងសំខាន់គឺចូលលើផ្ោះតាងតើទៅលើផ្ោះតាងឯណាអានោះវាជាបញ្ហាមួយដល់ក្រោយមកខ្ញុំចូលមកដល់ស21ខ្ញុំរកបានសៀវភៅតិចនិចរងសញ្ញាមករបស់ Alandros 2ក្បាលមួយក្បាលខ្ញុំខ្ចប់ផ្ញើទៅខាងលើមួយក្បាលទៀតខ្ញុំមើលដែរតែបារាំងខ្ញុំវាខ្សោយហើយគ្មានពេលផងកាងារវាជាប់អត់បានមើលទេដូច្នេះបច្ចេកទេសស៊ូចម្លើយរបស់ខ្ញុំអត់រៀនតាម Alandros ទេហើយ Alandros ក៏និយាយកាច់រឿងទូទៅណាការថ្លែងរបស់ដូចបែបនេះគឺពេលដែលឆ្លើយតបសំណួររបស់មេធាវីការពារក្តីជនជាប់ចោតនួនជាគឺលោកវិចទ័រកូពេដែលចង់ដឹងថាតើការអនុវត្តការសួរចម្លើយនៅគុកទួលស្លែងនោះលោកយកតាមរបៀបក្នុងសិភៅរបស់នាយកភ្នាក់ងារយកការ CIA លោក Alan Dulles នោះឬយ៉ាងណាទន្ទឹមគ្នានេះដែរសាក់សិទ្ធដូចបញ្ជាក់ទៀតថារបៀបធ្វើទីរណកម្មនិងការធ្វើខ្នោះគ្នាងសម្រាប់ដាក់អ្នកទោសទាំងនៅពេលកាន់កាប់គុកម៉ូ13នៅអមលៀងខេត្តកំពង់ស្ពឺនិងនៅគុកទួលស្លែងក៏លោកមិនបានយកតាមវៀតណាមឬពីប្រចាំប្រទេសដែរខ្នោះនេះខ្ញុំអត់មានឃើញឯកសាររបស់ភីលីបសອບឬក៏ឯកសាររបស់អាណានិគមនិយមបារាំងទេគឺធ្វើដោយការណែនាំរបស់ខាងលើផ្ទាល់នៅពេលដែលយើងខ្ញុំនៅម៉ូ13ខ្នោះនេះខ្ញុំក៏ឃើញនៅគុកធំដែរសូមបញ្ជាក់ថាខ្ញុំមានជាប់គុកសម័យមុនរដ្ឋប្រហារខ្ញុំក៏ចាក់ជាប់គុកពីថ្ងៃ5មករា1968ដល់ថ្ងៃ3មេសា1970ទើបបានគេដោះលែងដូច្នេះខ្ញុំឃើញអាខ្នោះអស់នោះឃើញហើយយកទៅធ្វើតាមដូច្នេះខ្ញុំអត់មានបានមើលឯកសារស្អីស្អីហើយដឹងពីបារាំងគេធ្វើយ៉ាងម៉េចស្អីណាសក្ខីកម្មនៅថ្ងៃដដែលនេះសាក់សិទ្ធដូចបានបដិសេធផុសតាងអំពីការយកអ្នកទោសស្ត្រីទៅពីសោតឆ្នាំហើយថាមន្ទីរស21មិនមានផលិតឆ្នាំពេទ្យទេលោកថ្លែងថាឯកសារខ្លះលោកមិនដែលឃើញពីមុនមកទេលោកដូចក៏ច្រានចោលខ្សែភាពយន្តឯកសារជាផុសតាងសម្រាប់ទាហានវៀតណាមមួយដែលលើកយកមកសួរដោយសហចៅក្រមអន្តរជាតិលោកសង់ម៉ាក់ឡាវែងសាក់សិទ្ធដូចចាត់ទុកថាខ្សែភាពយន្តនេះមិនមែនជាខ្សែភាពយន្តដែលថតកាលពីក្នុងរបបកម្ពុជាប្រជាធិបតេយ្យទេបើទោះជាកាលនោះមានការថតកុនបែបនេះដែរដូច្នេះគ្មានអីថ្ងៃនោះគ្មានវៀតណាមហើយអង់គ្លេសទៀតទេអត់នេះជាមូលហេតុមួយដែលខ្ញុំបដិសេធខ្សែកុនហ្នឹងដូច្នេះខ្សែកុននេះជាខ្សែកុនប្រដឹកក្រោយមិនមែនខ្សែកុនដែលខ្ញុំថតនៅផ្ទះខ្ញុំហើយយកមកប្រើទេហើយទី2ខ្ញុំសូមនិយាយត្រឡប់ដើមវិញកន្លែងដែលមិនអោទៅថតកុនដែលថាចាប់ខ្លួនបាននោះមិនមែនមានផ្ទះថ្មមានអីចឹងទេជាគេប្រដឹកក្រោយដែលមានដើមមកផ្ទះថ្មឯចំណែកដែលមិនអោទៅប្រដឹកនោះគឺនៅខាងកើតផ្លូវ163ហើយនៅខាងជើងផ្លូវម៉ៅកតុងដូច្នេះមានតែកពតព្រីទេអត់មានផ្ទះថ្មអីទេជារឿងប្រដិតកៅទាំងអស់កុននេះមិនមែនជាកុនដែលថតដោយមិត្តថេងនៅស21ទេទាំងពីរឆាកហ្នឹងការស្ដាប់សេចក្ដីកម្មរបស់សាក់សិទ្ធដូចអំពីគុកទួលស្លែងត្រូវបានអង្គជំនុំជម្រះសាលាដំបូងសម្រាប់ផ្អាកនៅថ្ងៃទី16មិថុនាសម្រាប់សប្ដាហ៍នេះហើយលោកនឹងមកផ្ដល់សេចក្ដីកម្មបន្តទៀតនៅថ្ងៃច័ន្ទទី20មិថុនាសប្ដាហ៍ក្រោយខ្ញុំបាទលេងម៉ាលីវិទ្យុអាស៊ីសេរីពីរាជធានីភ្នំពេញបណ្ដាញការពីប្រៃឡង់ស្រុកសណ្ដានអះអាងថាបទល្មើសកាប់និងដឹកជញ្ជូនឈើនៅក្នុងតំបន់ប្រៃឡង់ថយចុះក្នុងរយៈពេលចុងក្រោយនេះការថយចុះនេះអាចដោយសារតំបន់ប្រៃឡង់បានដាក់ជាតំបន់ចម្រុះសត្វព្រៃឬតំបន់ប្រៃការពារហើយអាជ្ញាធរនិងមន្ត្រីជំនាញបានដាក់កម្លាំងមួយចំនួននៅតាមតំបន់គោដៅដែលមានសកម្មភាពកាប់និងដឹកជញ្ជូនឈើចេញពីតំបន់ប្រៃឡង់នោះជាដើមបាទលោកសុខសុខប្រាថ្នារាយការណ៍ព័ត៌មាននេះបាទទោះបីជាសកម្មភាពកាប់និងដឹកជញ្ជូនឈើនៅតំបន់ព្រៃឡង់ថយចុះក្នុងមួយរយៈពេលក្រោយនេះក៏ដោយប៉ុន្តែសកម្មជនការពារព្រៃឡង់ស្រុកសណ្ដានខេត្តកំពង់ធំស្នើឲ្យមន្ត្រីពាក់ព័ន្ធជួយពង្រឹងសកម្មភាពចុះល្បាតនៅក្នុងតំបន់ព្រៃមួយនេះបន្ថែមទៀតហើយត្រូវអនុវត្តច្បាប់ឲ្យបានតឹងរឹងនិងដាក់កម្លាំងឲ្យបានច្រើនជាដើមសកម្មជនការពារព្រៃឡង់ខេត្តកំពង់ធំលោកហ៊ឿនសុភាពមានប្រសាសន៍ថាបណ្ដាញសហគមន៍ព្រៃឡង់
ก็สมกอลท่าบอลละเมอบานทอยจอกบันติดหายแตงกากัดหนึ่งดักจินจูนเชิดเจนปีเปรย์ลูกบันเจ้าท่ารอดองนเปบันดานกาปีเปรย์ลองจอกละบาดมาดองมาดองตายลื้อสมเลยรณาอาเชิดตระหังเป็นเปรย์พร้อมแตงเมียนพอตังอาเชิดทำไมจีจารันเตียนบันทายเป็นนิเปยกเวนตายเคิงโกยนชนายดักเชิดเจนปีเปรย์นังนเปทายเคิงโกยนจีจารันเครื่องบาสมรักโจขนงเปรย์ปนตายกาจอบาดกาปิทงายตีดอกมวยดอกทงายตีดอกใบมิถุนาคือเหมือนเคยมีสกรรมาเพียบแต่งนุ่งเตี๋ยลอยโลกมันจะทากาทอยจอในกรอยเปดมบอลไพรลองตรบานดะเจียดมบอลจุ่มโรคสัตว์ไพรนังมีนมนตรีปะเดทานจอบอตีตังเนตามดมบอลโกดายปิเซดมบอลดำเนียนกับนังดักเชอร์จันนเปดเคยกำหนดกาบังกระทรวงปะเดทานในกำเนียนกาเยอะจัดตึกหนาแต่เหลือดมบอลกาปีจุ่มโรคสัตว์ไพรในส่วนดมบอลไพรลองยิงสบายเสร็จเลยในปนแต่ยิงนอกแต่โยรูมนองกาดาลบาดนองกาอาจจะติดกันคือถ้าบอดลมุกคือเวมันทอยจุกออกเองแต่เรื่องนั้นทอยจุกติดตัวไปบนน้องไอ้สกามาจนเราได้บังฮันอารอมเรจเรนเปย์บอดลมุกทอยจุกปนตายปวดกอดจองเคยหยาญาทอหรือมันไตรจุ่มนิดบังการกาจุกยิ้มระบาดบังแทนติดปิเซนตามเฉพาะตัวได้มันไตรจุ่มนิดมันบานดักกำลังระบาดตลอดกาปิทไงตีประมวลอุสเพียริจรัฐพิบาลบานเจนอนุกรัฐสมรัยดักดับบอลไพรหลังได้ครบดันดับตัวเลือกคาดจำนวนบัวนรวมเมียนคาดประเวเฮคาดกุมพงทมคาดกระเจ้หนึ่งคาดสตึงไตรเจียดำบอลด้านจมรอกสัตว์ไพรเลือดตุ่มหุ่มเตยได้เจียงสายสบใบเมินเฮตากระทรวงปฏิทานเมียนสมัติกาจะเรียบจำหนึ่งกรุบกรองด้านจมรอกสัตว์ไพรลองได้สหกาจิมวยกระทรวงรัฐสถาบันแปะป้อนหนึ่งรัฐบาลด้านได้คาดจังบัวนำใบถิ่นเนื้อกิจการเปียปฏิทานกาอภิรักจีแวะจมรอกหนึ่งกาปราประทนเทียนทอมเจียดประกอบได้นิรันดร์เพียมแต่ตรงปัญหานี้ได้อภิบาลสรกสันดานเลือกลองคิดเซิงมีประสาทาบอลละเมื่อกับหนึ่งดักจินจูนเชิดดับบอลเปรย์กาเปียถอยจ่อปุ่มแมนเดซาระดับในเจียระดับเพียงแคลนุเต้ปนตาเดซาญาโทนนักมันไตรจุ่มเนียนคัดคำกาเปียดับใบอ้อยสอบตามอนุกรดระบบริจรับท่าอภิบาลดาวเนียนการกำลังสุกสกัดปีกำลังสกายสกีที่รุ่งยมมันดีใจทาเบียการอ้อมร้อยที่ร้อยก็วันใต้เมียนกลายคลาดจำเติมเอาเมียนจอระเบียงคลาดมวยม้วนแบบเบียเอจิจอแต่เกิดเจนปีสมัติเกิดยื่นกับเมียนที่นี่คลาดมันได้โดยทาปิ่มม้วนเบียมร้อยอย่างแล้วเมียนซาลาตามไม่ยังละบังอภิบาลสระดับดัชนีจัดทานนักสหการจิมวยมุนไตรจุ่มเนียนดำใบจอระบาดดับบอลไปลองมันแทนเตี้ยปิดเส้นในตามดับบอลเฉพาะโต้ยเพื่อยังนาตุบสกัดเหมือนอ้อยเมียนบาลมือเขาจะบับการเมียนเลยตามลำบอนเปรย์กาเปี้ยมวยนี่ขยมสดสกปรธนาวัดชิวอาศิสไรปีริธนิพนมเป็นตุลาการริธนิพนมเป็นตอนเตี๋ยวจวนจิตอเมริกาเมรุปเอาจอบปูนตเนกีดอบฉน้ำปีบอดบังเปลี่ยนเพลเพชรเลือกม้าอายุประมาณปรามฉน้ำกาปอนเตี๋ยวนี่บังฮันโนกาเปล่งปลายทำไมมวยขนมกาปอนเตี๋ยวจวนบอติได้ช่วยดูเพลเพจกบมาในปฏิกรรมวิจิตรไกรกรอบุญนี่ตีแผนเงียบารังอาเอฟเอฟสายทาลูกไบรอันนาฟอลอายุ50ชั่วน้ำจีนอายุกรมหุ่นแอโรได้จีกรมหุ่นอากาศจอขนาดตัวมวยในพนมปิ้งตะบานจับพลูนกาปิชนามุนกรรมบดเจ้าประการทาบานปรับพระอำเภอรมลบอำเปียนเลือกไม่ใส่มันตอนครบอายุจำนวนใบเนี่ยจับตังไปทางจับพลูนหมอกเมียนจุนรงครัวผลบุญเนี่ยบานดาเปียพดังลูกไบรอันขนมเปียจำนวนจำเรียกได้ในตุลาการลบไบรอันบานปาริสัยบอดเจ้าแต่งอ้อหนังอาอังธาเมียนกีโปรดดเรื่องเจ้าประการรูปโลกก็ปนตากาปิดไข่ของเกียรติดับบุญมิถุนาสลาดับบงฤทธินิพนมเป็นปาโรคเคินธาจุนจิตอเมริกันรูปนี้เมียนปีรถปีบอดเปเชียจากบม้าหนังเตยปอนเตียตุดับปูนตะเดียกีดับฉน้ำสลาดับบงบังกอบอายลบไบรอันบองประสำนองจึงมือเจ็ดจำนวนมวยเมินประมวยปอนดอลลาร์สหรัฐอเมริกาเอาแต่จนรวมกลัวรวมคณีจำนวนประใบเนี่ยในยุองกาสกามาพิบนำใบกบมาได้เชื่อองกาตามประมาณจุนบอร์ติได้สงสัยประพฤติอำเภอเพลเพลเลยกบมาในกัมพูชีบานอำเปียวเนื้ออ้อยบันดังลูกไบรอันใจปีกัมพูชีกราปีกอดบานจบปุ่นตเนียเกียกรุบกากำหนดลูกไซลาสมเนียงในยุองกาสกามาพิบนำใบกบมาเมียนประสาทาลูกความเตลสกายสบายระบบตุลากาเขาจัดตุกเกียสกายสบายมือซอมสลบนังอาจจะตัวยกบานสมาชิกในกรมกาเปียกระไดลูกไบรอันบัญญัติธาโกนกระไดกอดหนังพระดังอดโตบางใบจมตัวสกัยสำรักระบอสลาดำบงอริธนิพรมปิงบาดลูกเนียงกัญญาเติบบานสนับปอนเป็นประจำท้ายระบอสวัชุอาชีสไรดาเรียบจำจู้ในขยมบาดเซกบนดัดปีรัฐนิวอชิงตันโสมลูกเนียงลงจำสนับกรรมทิศสายระบอสยืนขยมจีบันโตเหนียบเปลวบนใต้ตีนนี่บาดในขนมกาบซาชีบันโตแต่เตียนได้ยืมเมียนบอดวิเพียเปรียบเทียบระบอบปัจจุบันเตือนหนึ่งระบอบไม้กระหอบเพียปี
បន្ទាប់មកទៀតយើងនឹងមានសេចក្តីរាយការណ៍ស្ដីអំពីសកម្មភាពការពារធនធានរ៉ែនៅខេត្តចំនួន3ជួបពិគ្រោះយោបល់គ្នាស្ដីពីកិច្ចការការពារធនធានធម្មជាតិដែលកំពុងជួបបញ្ហាប្រឈមហើយនៅចុងក្រោយគឺព័ត៌មានបញ្ចប់សូមអញ្ជើញអស់លោកអ្នកនាងស្ដាប់កម្មវិធីផ្សាយរបស់យើងខ្ញុំជាបន្តទៅទៀតដោយមេត្រីបាទលោកនាងកញ្ញាជាទីមេត្រីនរណាទៅនឹកស្មានដល់ថានៅសតវត្សទី21នេះទៅហើយប្រជាពលរដ្ឋខ្មែរនៅតែមានការភ័យខ្លាចក្រែងគេលួចតាមដល់ស្ដាប់ការនិយាយឆ្លើយឆ្លងគ្នាប្រចាំថ្ងៃទៀតនោះការលួចថតកិច្ចសន្ទនាតាមទូរស័ព្ទនិងសកម្មភាពមួយចំនួនដែលអាជ្ញាធរកំពុងអនុវត្តនាពេលនេះធ្វើឲ្យស្រមោលអតីតកាលនៃរបបខ្មែរក្រហមដែលកន្លងផុតទៅជិត40ឆ្នាំទៅហើយនោះងើបមកលងបន្លាចប្រជាពលរដ្ឋកម្ពុជាជាថ្មីម្ដងទៀតទន្ទឹមនឹងនេះអ្នកដែលធ្លាប់ឆ្លងកាត់របបខ្មែរក្រហមក៏ចាប់ផ្ដើមប្រៀបធៀបរបបបច្ចុប្បន្ននេះទៅនឹងរបបខ្មែរក្រហមឡើងវិញដែរជាបន្តទៅទៀតនេះលោកជុនច័ន្ទបុត្រសូមលើកយកនៅវិស័យមួយចំនួននៃរបបទាំងពីរនេះដូចជាប្រព័ន្ធតុលាការការដាក់ផែនការសិលធម៌រស់នៅនិងការតាមដានជីវិតឯកជនរបស់ប្រជាពលរដ្ឋមកវែកញែកជូនលោកដានៀងជាទីសន្និបាតដូចតទៅបើនិយាយពីប្រព័ន្ធតុលាការក្នុងរបបខ្មែរក្រហមការកាត់ក្តីគ្រប់ប្រភេទមិនបាច់ឆ្លងកាត់ការជំនុំជម្រះតាមច្បាប់អ្វីទេមិនថាអង្គការលើគឺកម្រិតមេដឹកនាំធំធំឬអង្គការថ្នាក់ក្រោមដែលបានដល់ពួកមេកងមេក្រុមមេភូមិជាដើមទេពួកគេសុទ្ធតែមានអំណាចសម្រេចដាក់ទណ្ឌកម្មប្រជាជនកម្រិតណាក៏បានជនដែលគេកាត់ទោសថាត្រូវគំនិតចោលក្នុងរបបនោះភាគច្រើនសុទ្ធតែត្រូវបានគេចោទថាជាពួកក្បត់អង្គការជាគិញសម្ងាត់ឬជាភ្នាក់ងារ CIA ឬ KGB របស់បរទេសជាដើមវិធីសាស្ត្រនៃការសម្លាប់នៃរបបខ្មែរក្រហមវិញក៏មានច្រើនបែបច្រើនសណ្ឋានណាស់គេអាចបញ្ជាឲ្យក្រុមឈ្លបសម្លាប់កូនក្មេងដោយចាប់បោកក្បាលនឹងគល់ថ្នោតឬក៏គេវាយនឹងត្បូងចបជាដើមជួនកាលគេខ្ជិលសម្លាប់ខ្លួនឯងគេប្រើអ្នកដែលគេចាត់ទុកថាមានទោសឲ្យជីករណ្ដៅកប់ខ្លួនឯងតែម្ដងបច្ចុប្បន្ននេះគេមិនកាត់ទោសមនុស្សដោយប្រើត្បូងចបទៀតទេសម័យនេះប្រព័ន្ធតុលាការមានគ្រប់លំដាប់ថ្នាក់រាប់តាំងពីសាលាដំបូងសាលាឧត្តរនិងតុលាការកំពូលផងសម្រាប់កាត់ទោសជនជាប់ចោទលើសពីនេះទៅទៀតប្រព័ន្ធតុលាការគ្រប់លំដាប់ថ្នាក់នាសម័យនេះមិនសូវមានការខ្វែងគំនិតគ្នាទេក្នុងការជំនុំជម្រះក្តីពួកគាត់ហាក់ដូចជាបានទទួលបញ្ជាពីថ្នាក់លើមកដូចគ្នាភាគច្រើនតែសាលាដំបូងសម្រាប់យ៉ាងណាហើយពេលទៅប្តឹងបន្តនៅសាលាឧត្តរឬតុលាការកំពូលនោះលទ្ធផលអាចនៅដដែលឬជួនកាលអាចធ្វើឲ្យភងខ្លួនជាងមុនទៀតផងជនដែលមានមតិផ្ទុយនៅក្នុងសម័យនេះមានជាអាចក្រមមន្ត្រីអង្គការសង្គមស៊ីវិលក្រមសហជីពក្រមអ្នកតវ៉ាពីការរំលោភជិះជាន់ផ្សេងដូចជាអ្នកតវ៉ាអំពីសិទ្ធិលំនៅឋានសកម្មជនការពារបរិស្ថានជាដើមនិងក្រមអ្នកនយោបាយផ្ទុយពីក្រមអ្នកកាន់អំណាចរួមទាំងអ្នកកសែតមិនចំណុះរដ្ឋាភិបាលផងក៏នៅតែត្រូវគេចោទថាជាក្រុមជនដែលបំរើផលប្រយោជន៍បរទេសឬភ្នាក់ងារបរទេសមិនសូវជាខុសគ្នាពីរបបខ្មែរក្រហមប៉ុន្មានឡើយតែទោះជាយ៉ាងនេះក្តីនៅពេលដែលអាជ្ញាធរចាប់ក្រុមនេះដាក់គុកពួកគាត់តែងជាប់ទោសពីបទចោទប្រកាន់ផ្សេងដូចជាបទញុះញង់ឬបទផ្សាយដំណឹងមិនពិតជាដើមទៅវិញខុសពីប្រទេសដទៃដែលខំប្រឹងធ្វើឲ្យស្ថាប័នតុលាការឯករាជ្យដោយបែងចែកស្ថាប័ននេះឲ្យដាច់ចេញពីការទទួលឥទ្ធិពលរដ្ឋាភិបាលនៅកម្ពុជាវិញប្រមុខរដ្ឋាភិបាលបានយកចិត្តទុកដាក់ផ្សារខ្លួនភ្ជាប់ទៅនឹងស្ថាប័នដ៏សំខាន់មួយនេះលោកតែងជួយជ្រោមជ្រែងក្នុងរឿងក្តីរបស់តុលាការជានិច្ចមានពេលខ្លះបើលោកមិនលូកដៃខ្លួនឯងទេលោកក៏បញ្ជូនបុត្រាផ្ទាល់របស់លោកទៅជួយអន្តរាគមន៍ដែរទោះជាយប់អត្រីតយ៉ាងណាក៏លោកនៅតាមដានចាត់ការមិនដែលរៀថយឡើយតាកទងទៅនឹងការដាក់ផែនការវិញនៅក្នុងរបបខ្មែរក្រហមអង្គការលើដូចជាក្បាលម៉ាស៊ីនរដ្ឋមានទម្លាប់ដាក់ផែនការចុះមកថ្នាក់ក្រោមឲ្យអនុវត្តដូចជាផែនការជីកព្រែកលើកទំនប់ធ្វើស្រែឲ្យបានក្នុង1ហិកតា3ឬ4តោនជាដើមអ្នកដែលប្រកែកមិនធ្វើតាមឬក៏ធ្វើមិនបានសម្រេចតាមផែនការរបស់អង្គការត្រូវគេចោទថាប្រឆាំងនឹងទិសដៅរបស់អង្គការដែលត្រូវបានគេយកទៅកសាងឬកំទេចចោលក្នុងសម័យបច្ចុប្បន្ននេះមានពេលខ្លះប្រមុខរដ្ឋាភិបាលគឺជាអ្នកដាក់ផែនការសម្រាប់ខ្លួនឯងរួចសច្ចាថាបើធ្វើមិនកើតដោយការសន្យាទេនឹងកាត់កឬកាត់ដៃខ្លួនឯងចោលជាដើមក៏ប៉ុន្តែការដាក់ផែនការនិងការសន្យាទាំងនោះភាគច្រើនគឺគ្រាន់តែជាការសន្យាចោលតែប៉ុណ្ណោះ
ដែលត្រូវបានគេបាញ់សម្លាប់ចោលឬក៏ចាប់ដាក់គុកនៅសម័យខ្មែរក្រហមក្រោមហេតុផលថាប្រែក្លាយសង្គមមួយឲ្យស្មើភាពគ្នាមិនមានការបែងចែកស្រទាប់វណ្ណៈមេដឹកនាំខ្មែរក្រហមខំប្រឹងធ្វើយ៉ាងណាឲ្យមើលទៅឃើញថាពួកអង្គការលើមិនមានអ្វីខុសប្លែកពីប្រជាជនសាមញ្ញប៉ុន្មានទេ ្វីត្បិតតែមេដឹកនាំខ្មែរក្រហមរស់នៅក្នុងជីវភាពមួយខ្ពស់ឆ្ងាយជាងប្រជាជនធម្មតាក៏ដោយក៏ពួកគេខំប្រឹងបង្ហាញពីភាពស្មើភាពនេះតាមរយៈការស្លៀកពាក់ឬក៏តាមការហៅប្រស្រ័យតាក់ទងគ្នាជាដើមពួកមេខ្មែរក្រហមខំស្លៀកពាក់ខោអាវខ្មៅឲ្យដូចប្រជាជនទូទៅដែរចំពោះការហៅវិញទោះជាមេដឹកនាំខ្ពស់ផុតលេខក៏ដោយក៏គេនៅតែតម្រូវឲ្យហៅថាសមមិត្តឬក៏មិត្តដោយគេដោយឯងដែរ ពួកខ្មែរក្រហមអះអាងថាពួកគេខំប្រឹងលុបបំបាត់ចោលវប្បធម៌បញ្ជូបញ្ចើចបញ្ចើដែលធ្វើឲ្យមានការបែងចែកស្រទាប់វណ្ណៈក្នុងសង្គមផ្ទុយទៅវិញនៅសម័យនេះគេហាក់ខំធ្វើអ្វីគ្រប់បែបយ៉ាងទាំងអស់ដើម្បីបង្ហាញនូវការបែងចែកមួយឲ្យដាច់ស្រឡះរវាងវណ្ណៈអ្នកដឹកនាំនិងក្រុមអ្នកគ្រប់គ្រងអ្នកដឹកនាំពីប្រជាជនសម័យធម្មតានិងពីក្រុមដែលមានមតិផ្ទុយពីអ្នកដឹកនាំក្រុមអ្នកដឹកនាំសម័យនេះ ត្រូវបានគេលើកដំកើងថាជាអ្នកដែលមានគតិបណ្ឌិតដ៏ខ្ពង់ខ្ពស់ផុតកំពូលហើយត្រូវបានទទួលគោរមងារជាសម្ដេចនេះឬសម្ដេចនោះជាដើមរីឯអ្នកដែលដង្ហែតាមក្រុមអ្នកដឹកនាំនេះក៏បានទទួលលៀបសក្ការៈយុសៈសម្រាប់ខ្លួនឯងផងនិងសម្រាប់ក្រុមគ្រួសារផងទៅតាមនោះដែរវណ្ណៈអ្នកដឹកនាំមួយចំនួននៅក្នុងសម័យនេះ មិនត្រឹមតែមិនខំបន្ទាបខ្លួនឲ្យស្មើនឹងពលរដ្ឋសាមញ្ញធម្មតាទេគេខំបង្អួតរំលឹកខ្លួនថាមានអំណាចនិងមានលទ្ធភាពធ្វើអ្វីៗបានស្រេចចិត្តលើអ្នកផងទាំងពួងឧទាហរណ៍គេយករថយន្តរត់ដែលមានស្លាកលេខរត់ច្បាស់ក្រឡែតទៅជិះបង្អួតគេឯងទោះជាក្រៅម៉ោងធ្វើការក៏ដោយមិនត្រឹមតែជិះខ្លួនឯងទេលោកជំទាវនៅផ្ទះឯនោះក៏អាចប្រើអ្នកបើកបរដែលស៊ីប្រាក់ខែរត់បើកឡានរត់ចាក់សាំងរត់នោះជូនទៅផ្សារទៅបុណ្យ
ចំពោះការហៅវិញខុសពីរបបខ្មែរក្រហមដែលខំលុបបំបាត់ចោលពាក្យបញ្ជាបញ្ចើបញ្ចើពួកអ្នកធំសម័យនេះភាគច្រើនស្រ័យគ្នានេះការគោរពបែបនេះម្នាក់ម្នាក់ហាក់ដូចជាមានគំនិតស្រដៀងគ្នាថាតម្លៃរបស់ពួកគាត់គឺថិតនៅលើការហៅពីក្រៅនោះឯងដើម្បីធានាឲ្យបានថាមនុស្សម្នាហៅគោរពមងងារនៃមន្ត្រីធំធំនោះឲ្យបានត្រឹមត្រូវមិនអាចខកខានបានគេបានដាក់ចេញនូវសេចក្តីណែនាំការដាក់កំហិតនិងអវសានុវិធ ចំពោះសិលធម៌រស់នៅរបស់កម្មាភិបាលខ្មែរក្រហមវិញថ្មីត្បិតតែពួកគេបានធ្វើទារុណកម្មនិងកាប់សម្លាប់ប្រជាពលរដ្ឋស្លូតត្រង់អស់ចង់កន្លះនគរក្តីក៏សម្បកក្រៅពួកគេខំប្រកាន់រឹកធ្វើជាស្អាតស្អំហើយហាក់ដូចជាយកចិត្តទុកដាក់ណាស់នឹងប្រជាជនខ្មែរក្រហមណែនាំកម្មាភិបាលរបស់គេកុំឲ្យបៀតបៀនទ្រព្យសម្បត្តិរបស់ប្រជាជនឲ្យបានជាដាច់ខាត ដើម្បីនេះគេមិនបេះទេមិនទេមួយផ្លែគេយកដីទាំងស្រែឬក៏ពាត់យកចំការទាំងមូលតែម្ដងនៅមានរឿងមួយទៀតដែលអាចលើកយកមកប្រៀបធៀបរវាងរបបខ្មែរក្រហមនិងសម័យបច្ចុប្បន្ននេះដែរគឺរឿងរ៉ាវលើក្រែពួកខ្មែរក្រហមមិនច្បាស់ណាស់ចំពោះរឿងនេះដើម្បីតាមដានឲ្យដឹងថាតើគូស្វាមីភរិយាថ្មីដែលអង្គការទើបនឹងរៀបចំទុកដាក់ឲ្យរួមដំណេកជាមួយគ្នាឬក៏មិនចុះសម្រុងនឹងគ្នាឬក៏ដើម្បីតាមដានឲ្យដឹងថាតើអ្នកណាទៅលួចរួ
ដែលបានផ្សំផ្គុំឲ្យគេនឹងយកទៅកសាងឬវាចោលតែម្ដងចំពោះស្នេហាលួចលាក់វិញបើអង្គការដឹងអង្គការមិនលើកលែងទោសឲ្យជាដាច់ខាតគេចាត់ទុកថានេះជាអំពើខុសសីលធម៌ធ្ងន់ធ្ងរហើយទាំងពីរនាក់ត្រូវអង្គការយកទៅវាចោលទាំងស្រីទាំងប្រុសទាំងម្ដងនៅក្នុងសម័យនេះវិញរឿងលើក្រែរបស់បុគ្គលឯកជនក៏ត្រូវបានបកនឹងរដ្ឋយកចិត្តទុកដាក់ណាស់ដែរចំពោះអ្នកដែលគេត្រូវយកចិត្តទុកដាក់ ទោះបីជាប្រទេសជាតិកំពុងជួបគ្រោះរាំងស្ងួតបញ្ហាព្រំដែនមិនទាន់រៀបចំបានដោយរលូនការកាត់ព្រៃឈើនៅមិនទាន់ទប់ស្កាត់បានលើឡាយឡាក់ក៏រដ្ឋាភិបាលមិនប្រងើយកន្តើយអូក្រឡាយូទេក្នុងរឿងលើក្រែនេះរដ្ឋាភិបាលបានខិតខំខ្នះខ្នែងចំណាយធនធាននិងពេលវេលា
ព្រមទាំងប្រម៉ែប្រមូលកម្លាំងស្ថាប័នរដ្ឋមួយចំនួនដើម្បីដោះស្រាយរឿងលើក្រែរបស់ជាតិដ៏សំខាន់ចាំបាច់ចំពោះមុខនេះដោយសម័យនេះបច្ចេកវិទ្យារីចម្រើនជាងសម័យខ្មែរក្រហមគេមិនចាំបាច់ប្រើកូនឈ្លបឲ្យទៅដើរលួចស្ដាប់តាមខ្ទមតាមរោងពេលយប់ទេគេអាចប្រើឧបករណ៍លួចស្ដាប់និងថតកិច្ចសន្ទនាតាមទូរស័ព្ទរបស់បុគ្គលឯកជនពីចម្ងាយពេលណាក៏បាននៅពេលដែលរឿងរ៉ាវស្នេហាលួចលាក់នេះត្រូវគេតាមដានដឹ
ពីចាក់ទឹកអាស៊ីតបំផ្លាញមុខមាត់រាងកាយនាងចៅតែម្ដងពុំសូវមានសមត្ថកិច្ចណាយកចិត្តទុកដាក់ខ្នះខ្នែងរោគយុតិធធម៌ឲ្យឡើយរីឯខាងប្រុសវិញភាកច្រើនគេទុកឲ្យរស់នៅធ្វើការមានមុខមានមាត់ដដែលអ្នកខ្លះថែមទាំងបានឡើងតំណែងទៀតផងលើកលែងតែភាកីខាងប្រុសនោះជាអ្នកនយោបាយប្រឆាំងទើបគេចាប់ផ្ដើមចាត់ការខាងប្រុសម្ដង ឯខាងស្រីវិញបើទោះបីជានាងហាក់ចូលរួមក្នុងលបែងស្នេហាលួយលាក់នោះដោយខ្លួនឯងក៏ដោយចោះក៏នាងត្រូវបានគេលើកស្ទួយហើយចាត់ទុកជាជនរងគ្រោះនិងទទួលបានការយកចិត្តទុកដាក់ជួយការពាររោគយុតិធធម៌ពីអង្គភាពរដ្ឋយ៉ាងពេញលេញបាទលោកនាងជាទីមេត្រីការប្រៀបធៀបអាចមានជាបន្តទៅទៀតក៏ប៉ុន្តែដោយពេលវេលាមានកំណត់ខ្ញុំបាទសូមស្លេះតែត្រឹមនេះសិនខ្ញុំជួនចាត់បុតវិទ្យុអាស៊ីសេរីក្រុងភ្នំពេញ សកម្មជនការពារធនធានរ៉ែរបស់ពលរដ្ឋនៅភាគឦសានប្រទេសចំនួន 3 ខេត្តបានមកជួបជុំគ្នាបង្ហាញបទពិសោធន៍និងរៀបចំគម្រោងការតាក់ទិននឹងកិច្ចការពារធនធានរ៉ែដែលកំពុងប្រឈមទៅនឹងគម្រោងអភិវឌ្ឍរបស់រាជរដ្ឋាភិបាល អ្នកភូមិបារម្ភពីផលប៉ះពាល់បណ្ដាលមកពីការធ្វើអាជីវកម្មរ៉ែនិងការសិក្សាស្រាវជ្រាវរបស់ក្រុមហ៊ុនដែលទទួលបានអាជ្ញាប័ណ្ណនិងវិនិយោគវិស័យរ៉ែនេះបាទលោករដ្ឋាភិបាលរាយការណ៍ពីស្ដារជុំវិញព័ត៌មាននេះជនបង្គោលមកពីខេត្តមណ្ឌលគិរីរតនគិរីនិងខេត្តព្រះវិហារសុទ្ធតែបានបង្ហាញពីការបារម្ភផលប៉ះពាល់មកលើសហគមន៍របស់ខ្លួនខណៈគម្រោងសិក្សាស្រាវជ្រាវនិងធ្វើអាជីវកម្មរ៉ែកំពុងកើតមាននៅតំបន់
ានជួបជុំគ្នានៅសាលប្រជុំសន្តិការសរឆេងក្នុងក្រុងបានលុងខេត្តរតនគិរីនៅថ្ងៃទី14ខែមិថុនានឹងនាំគ្នាធ្វើបទបង្ហាញពីការអនុវត្តគម្រោងផែនការតស៊ូមតិនិងបច្ចុប្បន្នភាពនៃផលប៉ះពាល់ស្ដីពីបញ្ហារ៉ែដែលកើតមានចំពោះពលរដ្ឋជនមកគោលមកពីខេត្តមណ្ឌលគិរីអ្នកស្រីវង្សសុជាតិបញ្ជាក់ថាក្រុមហ៊ុនរ៉ែមួយដែលអះអាងថាមានអាជ្ញាប័ណ្ណធ្វើអាជីវកម្មរ៉ែបានបង្ខំឲ្យអ្នកភូមិបបង់ដីស្រែចម្ការដោយសារតំបន់នោះស្ថិតក្នុងតំបន់ស្រាវជ្រាវឬធ្វើអាជីវកម្មរបស់ក្រុមហ៊ុនអ្នកស្រីបន្តថាក្រុមអាជ្ញាធរមូលដ្ឋានក៏មិនបានយកចិត្តទុកដាក់លើកង្វល់របស់ពលរដ្ឋទេទោះទៅវិញមន្ត្រីមូលដ្ឋានប្រើវិធានការបណ្តេញចេញឬរុះរើខ្ទមចំការពលរដ្ឋចោលប្រសិនពលរដ្ឋមិនព្រមប្រគល់ដីតំបន់នោះទៅឲ្យក្រុមហ៊ុនមានជាពលរដ្ឋខ្លះជាចម្រឹងភូមិជុំវិញស្ទាំងដល់ពេលនោះគេអុយបោះចោលហើយគេថាដីនេះជាបរិវេណរបស់រាជទាំងអស់អត់ឲ្យជារដ្ឋពលរដ្ឋប៉ះពាល់ជាគឺស្រីព្រះចំការស្រដៀងគ្នានេះដែរជនមង្គលជនជាដើមភាគតិចចរាយមកពីខេត្តរតនគិរីលោកសេវលើតថ្លែងថាអ្នកភូមិប្រឆាំងដាច់ខាតមិនអនុញ្ញាតឲ្យក្រុមហ៊ុនចូលស្រាវជ្រាវឬធ្វើអាជីវកម្មរ៉ែអ្វីនោះទេបើទោះបីរាជរដ្ឋាភិបាលផ្ដល់អាជ្ញាប័ណ្ណទៅឲ្យក្រុមហ៊ុនរួចហើយក្ដីពីព្រោះអ្នកភូមិបារម្ភពីផលប៉ះពាល់ច្រើនផ្នែកនិងកើតមានចំពោះបរិវត្តនៅថ្ងៃខាងមុខលោកថាអ្នកភូមិមិនបានយល់ដឹងពីបញ្ហាអភិវឌ្ឍជាក់លាក់នោះទេក៏ប៉ុន្តែការអភិវឌ្ឍតំបន់អ្នកភូមិរស់នៅគឺជាកត្តាសំខាន់ដែលអ្នកភូមិត្រូវរក្សាប្រពៃណីវប្បធម៌និងជីវភាពរស់នៅសហគមន៍ដោយផ្សារភ្ជាប់ជាមួយធនធានធម្មជាតិមានព្រៃឈើនិងធនធានរ៉ែជាដើមសហគមន៍កាន់វាកាន់ដោយដោយសារតំបន់គាត់អាចធ្លាប់រោគកាត់ចម្ការមានជំងឺអាហ្នឹងហើយគាត់ធ្លាប់រាល់បលែកក្នុងព្រៃនោះត្រូវគេមានហើយវាប៉ះពាល់ចំពោះថាមានអាយល្មងដូចធម្មតាដល់គេធ្វើហើយដល់ប៉ះពាល់ហើយសហគមន៍ថាអញ្ចឹងកាលពីខែធ្នូឆ្នាំ2015អង្គការ DPA បានរៀបចំវគ្គបណ្ដុះបណ្ដាលដល់ជនមង្គលទាំង30នាក់នៅសាកលវិទ្យាល័យប៊ីលវ៉ាយខេត្តរតនគិរីក្នុងគោលបំណងឲ្យជនមង្គលទាំងនោះរៀបចំគម្រោងតាមដាននិងស្វែងយល់ពីគម្រោងវិនិយោគរបស់ក្រុមហ៊ុននិងបើកវគ្គបណ្ដុះបណ្ដាលផ្សព្វផ្សាយពីការតស៊ូមតិដល់សហគមន៍មូលដ្ឋាន
ជនបង្គោលមកពីខេត្តរតនគិរីលោកសូសុផាតក៏សម្គាល់ថាបញ្ហាប្រឈមរបស់ជនបង្គោលគឺអាជ្ញាធរមូលដ្ឋានមិនបានគ្រប់គ្រងការតស៊ូមតិការពារផលប៉ះពាល់របស់ពលរដ្ឋនោះទេលោកថាដោយសារការយល់ដឹងរបស់សហគមន៍មានកម្រិតហេតុនេះក្រុមអាជ្ញាធរតែងប្រើប្រាស់អំណាចបំពានសិទ្ធិបញ្ចេញមតិរបស់ពលរដ្ឋចុះសពផ្សាយសហគមន៍មានការលំបាកក្នុងសិទ្ធិនិងអំណាចយើងថាយើងសហគមន៍យើងមានសិទ្ធិពេញទីក្នុងការដឹងព័ត៌មានក្នុងការកាន់កាប់ប្រើប្រាស់តែអាជ្ញាធរគាត់ថាគាត់មានអំណាចនេះជាបញ្ហាលំបាកក្រុមហ៊ុនសម្បទានរ៉ែមួយចំនួនដែលសហគមន៍អាងថាកំពុងទទួលបានសិទ្ធិវិនិយោគនៅតំបន់ពួកគាត់នៅមានក្រុមហ៊ុន GRD ក្រុមហ៊ុន Geo Pacific ក្រុមហ៊ុន CIDG ក្រុមហ៊ុន Angkor Gold និងក្រុមហ៊ុន Mesco Gold តែកិនគម្រោងវិនិយោគរបស់ក្រុមហ៊ុនរ៉ែទាំងនោះប្រធានកម្មវិធីសិទ្ធិទទួលបានយុតិធម៌នៃមជ្ឈមណ្ឌលអប់រំច្បាប់សម្រាប់សហគមន៍លោកឡាយសវត្ថារាក៏សម្គាល់ថាសិទ្ធិទទួលការវិនិយោគវិស័យធនធានរ៉ែតែមានការប៉ះទង្គិចជាមួយសហគមន៍ជាពិសេសផលប៉ះពាល់ប្រពៃណីនិងជីវភាពរស់នៅរបស់ពលរដ្ឋលោកថាក្រុមហ៊ុនមន្ត្រីជំនាញមន្ត្រីមូលដ្ឋាននិងមន្ត្រីអង្គការសង្គមស៊ីវិលមានតួនាទីសំខាន់ធ្វើយ៉ាងណាឲ្យគម្រោងអភិវឌ្ឍន៍និងការព្រួយបារម្ភរបស់ពលរដ្ឋត្រូវបានដោះស្រាយសមស្របទៅតាមច្បាប់កំណត់និងរក្សាបានផលប្រយោជន៍រវាងការអភិវឌ្ឍន៍និងផលប្រយោជន៍ប្រជាពលរដ្ឋបន្ថែមលើនេះដែរសហគមន៍ត្រូវស្វែងយល់ពីសិទ្ធិច្បាប់និងសារៈប្រយោជន៍នៃគម្រោងអភិវឌ្ឍន៍ហើយសម្រាប់ចិត្តសហការល្អជាមួយគម្រោងអភិវឌ្ឍន៍ដើម្បីផលប្រយោជន៍សង្គមជាធម្មតាទេពលរដ្ឋយើងគាត់នៅមានការយល់ដឹងនៅមានកម្រិតអញ្ចឹងហើយការយល់ខុសប្រកបក៏យើងមិនអាចប្រកាន់ទេយើងគិតថានោះជាសិទ្ធិរបស់គាត់ដែលគាត់ការពារហើយក៏ជាការទាមទារមួយដ៏ត្រឹមត្រូវហើយដើម្បីបំពេញនិងដោះស្រាយបញ្ហានោះបានសូមឲ្យខាងទាំងសហគមន៍ខ្លួនឯងក៏ដូចជាក្រុមហ៊ុនត្រូវព្យាយាមស្វែងរកការជួបគ្នាទៅចែកគ្នាដើម្បីរកដំណោះស្រាយហើយបើសិនជាការអភិវឌ្ឍដោយប្រកាន់រៀងខ្លួនការអភិវឌ្ឍទាំងនោះយើងគិតថាអត់បានជោគជ័យទេអ្នកនាំពាក្យនឹងជារដ្ឋលេខាធិការក្រសួងរាយនធម្មពលលោកមេងសាធិរាថ្លែងថាយន្តការអប់រំប្រជាពលរដ្ឋពិភពប្រជាការអភិវឌ្ឍវិស័យរាយគឺជាកត្តាសំខាន់ដែលក្រុមហ៊ុនត្រូវបន្តធ្វើជាមួយពលរដ្ឋប្រកបដោយតម្លាភាពនិងយុត្តិធម៌វគ្គបណ្ដុះបណ្ដាលជំនគោលទាំង30នាក់មកពីខេត្តទាំង3នឹងបន្តធ្វើរហូតដល់ថ្ងៃទី15ខែមិថុនាតាមការគ្រោងទុកអ្នករៀបចំកម្មវិធីនឹងអញ្ជើញតំណាងក្រុមហ៊ុន Angkor Gold និង Mesco Gold មកធ្វើបទបង្ហាញលក្ខណៈបច្ចេកទេសស្ដីពីការស្រាវជ្រាវនិងធ្វើអាជីវកម្មរ៉ែរបស់ក្រុមហ៊ុននិងបង្ហាញពីគោលការណ៍ដោះស្រាយផលប៉ះពាល់ប្រជាពលរដ្ឋទាក់ទិនគម្រោងវិនិយោគនេះចំណែកជំនគោលបានឯកភាពគ្នារៀបចំជាសំណួរផ្សេងៗពាក់ព័ន្ធគម្រោងវិនិយោគរបស់ក្រុមហ៊ុនដើម្បីឲ្យក្រុមហ៊ុនទាំងពីរឆ្លើយបំភ្លឺជូនប្រជាពលរដ្ឋខ្ញុំរដ្ឋាវិសាលវិទ្យុអាស៊ីសេរីរាយការណ៍ពីខេត្តរតនគិរីខ្ញុំបាទយ៉ងច័ន្ទតារាសូមជម្រាបសួរលោកអ្នកនាងអ្នកស្ដាប់ជាទីមេត្រីកម្ពុជាបានប្រកាសយករបបនយោបាយបែបប្រជាធិបតេយ្យជាង20ឆ្នាំមកហើយតែទោះជាយ៉ាងណាមេរដ្ឋនាំនយោបាយខ្មែរហាក់មិនទាន់មានភាពចាស់ទុំខាងនយោបាយនៅឡើយវិទ្យាសាធារណៈសន្តរកថានៅចំពោះមុខសិស្សនិស្សិតនិងប្រព័ន្ធផ្សព្វផ្សាយមួយចំនួននៅតែត្រូវបានប្រើប្រាស់ដោយអ្នកនយោបាយដើម្បីជាវិធីការបញ្ចេញកំហឹងវាយប្រហារគ្នានិងបង្កប់សារនយោបាយបែបគំរាមកំហែងជាដើមតាមមេដឹកនាំនយោបាយខ្មែរបានកសាងភាពជាគំរូវ័យខ្លះដល់យុវជនហើយថាតើយុវជនត្រូវការមេដឹកនាំនយោបាយបែបណាបាទសូមអញ្ជើញលោកនាងរងចាំស្ដាប់វិទ្យាអ្នកស្ដាប់វិទ្យុអេស៊ីសេរីនៅយប់ថ្ងៃសុក្រទី18ខែមិថុនានេះក្រោមប្រធានបទមេដឹកនាំនយោបាយគំរូដែលយុវជនចង់បានកិច្ចពិភាក្សានេះសម្រាប់សម្រួលដោយខ្ញុំបាទយ៉ងច័ន្ទតារាបាទលោកដនាងកញ្ញាជាទីមេត្រីលោកដនាងកំពុងស្ដាប់កម្មវិធីផ្សាយរបស់វិទ្យុអេស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោននៃសហរដ្ឋអាមេរិកចាប់ពីពេលនេះតទៅវិទ្យុអេស៊ីសេរីចាប់ផ្ដើមផ្សាយផ្ទាល់នៅកម្មវិធីប្រចាំថ្ងៃរបស់ខ្លួនតាមបណ្ដាញសង្គម Facebook ដែលមានអាសយដ្ឋាន facebook.com/rsacambodia ការផ្សាយនេះគឺដំណើរគ្នានឹងការផ្សាយផ្ទាល់តាមរលកធាតុអាកាសខ្លីឬ shortwave ចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះព្រឹកនិងពីម៉ោង7កន្លះដល់ម៉ោង8កន្លះយប់ម៉ោងនៅកម្ពុជាជាបន្តទៅទៀតនេះខ្ញុំបាទសេកបណ្ឌិតសូមជូនព័ត៌មានបញ្ចប់មេដឹកនាំគណបក្សសង្គ្រោះជាតិលោកសំរង្ស៊ីប្រាប់អ្នកគាំទ្ររបស់លោកក្នុងរដ្ឋវីជីញ៉ាសហរដ្ឋអាមេរិកអំពីការវិវត្តនៃស្ថានភាពនយោបាយបច្ចុប្បន្នដែលលោកចាត់ទុកថាកំពុងស្ថិតនៅក្នុងចំណុចដ៏សានគ្រោះថ្នាក់
លោកសំរងស៊ីអំពាវនាវឲ្យប្រជាពលរដ្ឋខ្មែរដែលស្រឡាញ់លទ្ធិប្រជាធិបតេយ្យទាំងក្នុងនិងក្រៅប្រទេសរួបរួមគ្នាជាធ្លុងមួយបន្តការតស៊ូដើម្បីការផ្លាស់ប្ដូរសមាជិកសភាសហរដ្ឋអាមេរិកមកពីគណៈបក្សសាធារណរដ្ឋប្រចាំរដ្ឋកាលីហ្វ័រញ៉ាលោក Alan Lowenthal ប្រាជ្ញាថានឹងប្រឹងប្រែងដើម្បីជំរុញឲ្យកម្ពុជាអាចធ្វើសមាហរណកម្មពេញលេញក្នុងសហគមន៍អន្តរជាតិលោក Alan Lowenthal ដែលមានវត្តមាននៅក្នុងបាតកម្មរបស់ខ្មែរអាមេរិកនៅមុខអគាររដ្ឋសភានៅរដ្ឋធានី Washington កាលពីថ្ងៃសុក្រទី10ខែមិថុនាបានសរសេរនៅក្នុងទំព័រសង្គម Facebook របស់លោកថាក្នុងឋានៈជាថ្នាក់ដឹកនាំម្នាក់គណៈកម្មាធិការសភានៃក្រមអ្នកពិនិត្យតាមដានស្ថានភាពនៅកម្ពុជាលោកនឹងធានាថាសហរដ្ឋអាមេរិកនឹងបន្តធ្វើអ្វីៗទាំងអស់ដើម្បីបង្កើតឲ្យមានឥទ្ធិពលវិជ្ជមានសម្រាប់កម្ពុជាលោកបន្តថាក្នុងឆាកជីវិតនយោបាយរបស់លោកលោកបានប្រឹងប្រែងដើម្បីធានាការពារនិងលើកតម្កើងសិទ្ធិមនុស្សសម្រាប់ប្រជាពលរដ្ឋគ្រប់រូបលោក Alan Lowenthal កំពុងធ្វើសេចក្តីស្នើច្បាប់មួយស្តីពីលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សនៅកម្ពុជាសេចក្តីព្រាងច្បាប់នេះមានសារៈសំខាន់ណាស់នៅក្នុងការថ្កោលទោសគ្រប់ទម្រង់នៃការប្រាអំពើហិង្សាផ្នែកខាងនយោបាយដាក់ទណ្ឌកម្មកម្ពុជាអំពីការរំលោភសិទ្ធិមនុស្សដែលកំពុងកើតមានឡើងនិងទាមទារឲ្យរដ្ឋាភិបាលកម្ពុជាគោរពសេរីភាពខាងសារព័ត៌មានសិទ្ធិនៅក្នុងការជួបប្រជុំការធ្វើបាតកម្មការហ៊ាននិយាយរិះគន់រដ្ឋាភិបាលនិងគាំទ្រការកែតម្រង់ការបោះឆ្នោតដោយសេរីនិងយុត្តិធម៌នៅឆ្នាំ2017និងឆ្នាំ2018ដោយមានការចូលរួមសង្កេតការណ៍ពីសហគមន៍អន្តរជាតិលោក Alan Lowenthal បានលើកទឹកចិត្តឲ្យប្រជាពលរដ្ឋខ្មែរអាមេរិកទាំងអស់ជំរុញឲ្យដំណាងរាជប្រចាំរដ្ឋរបស់ពួកគេគាំទ្រសេចក្តីព្រាងច្បាប់នេះដើម្បីឲ្យបានคลายទៅជាច្បាប់ពិតប្រាកដមន្ត្រីគណៈបកប្រឆាំងនឹងរៀបចំពិធីតាមបែបសាសនានៅខេត្តសៀមរាបដើម្បីបួងសួងឲ្យកម្ដៅនយោបាយថយចុះហើយសូមឲ្យមានការដោះលែងអ្នកទូនយោបាយនិងឈប់ឲ្យមានការធ្វើទុកបុកម្នេញមកលើគណៈបកប្រឆាំងបន្តទៀតស្របពេលគ្នានេះដែរតំណាងរាជគណៈបកសង្គ្រោះជាតិអះអាងថាមាត្រា80នៃរដ្ឋធម្មនុញ្ញដែលនិយាយអំពីអភ័យឯកសិទ្ធិសភារបស់តំណាងរាជនៅតែជាចំណុចដ៏ចម្រូងចម្រាសនិងខ្វែងគំនិតគ្នានៅឡើយមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាហៅកាត់ថា CCHR កាលពីថ្ងៃទី16ខែមិថុនាចេញផ្សាយខិត្តប័ណ្ណនិងវីដេអូអប់រំចំនួន2ស្ដីពីសេរីភាពនៃការបញ្ចេញមតិមជ្ឈមណ្ឌលនេះបញ្ជាក់ថាការផលិតវីដេអូនិងខិត្តប័ណ្ណនេះធ្វើឡើងនៅក្នុងគោលបំណងលើកកម្ពស់សេរីភាពលើប្រព័ន្ធអ៊ីនធឺណិតតាមរយៈការអប់រំប្រជាពលរដ្ឋអំពីសិទ្ធិមនុស្សក្នុងផ្នែកបច្ចេកវិទ្យាវីដេអូអប់រំនិងខិត្តប័ណ្ណនេះគឺជាលទ្ធផលនៃការស្ទង់មតិលើអ៊ីនធឺណិតនិងការពិភាក្សាជាក្រុមស្ដីពីសិទ្ធិលើប្រព័ន្ធអ៊ីនធឺណិតសាធារណជនអាចចូលទៅមើលខិត្តប័ណ្ណនិងវីដេអូអប់រំនេះនៅលើបណ្ដាញ YouTube និងនៅលើគេហទំព័ររបស់មជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជា www.cchrcambodia.org ស្របពេលគ្នានេះមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាក៏បានចេញផ្សាយវីដេអូស្ដីពីមតិសាធារណៈអំពីបទបញ្ញត្តិលើប្រព័ន្ធអ៊ីនធឺណិតនៅកម្ពុជាដែរកម្មវិធីផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអស៊ីសេរីជាភាសាខ្មែរនៅពេលនេះចប់តែប៉ុណ្ណេះយើងខ្ញុំសូមគោរពជូនពរដល់អស់លោកអ្នកនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកុំបីឃ្លានឃ្លាតឡើយខ្ញុំបាទសេចក្តីបណ្ឌិតព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុនិងទូរទស្សន៍អាស៊ីសេរីសូមអរគុណនិងសូមជម្រាបលា វិទ្យុអាស៊ីសេរីផ្សាយតាមរយៈរលកធាតុអាកាសខ្លីឬ Shortwave តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះម៉ោងនៅកម្ពុជាលោកអ្នកនាងអាចស្ដាប់វិទ្យុអេស៊ីសេរីតាមរយៈរលកធាតុអាកាសខ្លី13740 kHz ស្មើនឹងកម្ពស់ 25 ម៉ែត្រពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី12140 kHz ស្មើនឹងកម្ពស់ 22 ម៉ែត្រលោកអ្នកនាងក៏អាចស្ដាប់ការផ្សាយផ្ទាល់របស់ Vithu Accessory តាមប្រព័ន្ធអ៊ីនធឺណិតដោយចូលទៅកាន់គេហទំព័រ www.rfa.org/khmer ក្រៅពីនេះលោកអ្នកនាងក៏អាចអាននិងទស្សនាព័ត៌មាន Vithu Accessory លើទូរស័ព្ទដៃរបស់លោកអ្នកផ្ទាល់សូមអញ្ជើញលោកអ្នកនាងចូលទៅកាន់បណ្ដាញសង្គម Facebook ដែលមានអាសយដ្ឋាន www.facebook.com/rfa.cambodia
និង YouTube www.youtube.com/rfa_video សូមលោកអ្នកនាងចុច like និងចុច subscribe